ខ្ញុំគណៈអាត្មាសូមនមស្ការចំពោះបកណាគុណម្ចាស់គ្រប់ព្រះអង្គទីគោរពស្ការៈនិងសូមចម្រើនពរញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីព្រឹត្តិមានសម្រាប់រាត្រីថ្ងៃទី1ខែកុម្ភៈឆ្នាំ2019នេះខ្ញុំគណៈអាត្មាមានឱកាសបានរដ្ឋនីនិមន្តព្រះវិគុណសុធីរោថាវសធីចូលរួមធ្វើការបកស្រាយដើម្បីធ្វើអត្ថាធិប្បាយពញ្ញុលខ្លឹមសារឲ្យញាតិញោមគ្រប់រូបបាបានយល់ច្បាស់ថាតើអ្នកណាជាអ្នកប្លន់រត់និងលួចរត់និងប្លន់រះហើយខ្ញុំគណៈអាត្មានឹងធ្វើការអត្ថាធិប្បាយជុំវិញបញ្ហានេះទៅលើសមត្ថភាពលទ្ធភាពដែលអាចចាត់វិធានការទៅលើក្រុមចោលួចរត់នៅប្លន់រះតើអ្នកណាដែលមានអំណាចគ្រប់គ្រាន់ក្នុងការធ្វើការចាត់វិធានការវេកមុខយកក្រុមចោលួចរត់នៅប្លន់រះមកកាត់ទោសចិនរនពូខ្ញុំគណៈអាត្មាចង់ធ្វើការអត្ថាធិប្បាយហើយញាតិញោមជួនរួមជាតិបានយល់បន្ថែមអំពីបញ្ហានៃការរួចខ្លួនក្នុងរបបអង្គការប្រល័យពូជសាសន៍ដោយញាតិញោមជនរួមជាតិគ្រប់រូបបានជ្រាបស្រាប់ហើយថាពួកអង្គការចាប់តាំងពីសម័យ1970ដល់1979មកដល់មកនេះពួកអង្គការចាប់តាំងដែលមានលទ្ធភាពបំផ្លាញខ្មែរគឺរួចខ្លួនគ្រប់ពេលពួកគេមិនដែលទទួលទណ្ឌកម្មនិងរងគ្រោះទេរហូតមកដល់មកនេះយើងមានចម្ងល់ឆ្ងល់គ្រប់គ្នាហើយសួរខ្លួនឯងថាតើអ្នកណាជាទូអង្គប្រធានអង្គការសម្រាប់ខ្មែរពិតប្រាកដហើយតើអ្នកណាមានសមត្ថភាពក្នុងការចាត់វិធានការទៅលើប្រធានអង្គការប្រល័យពូជសាសន៍យើងរត់ឃើញញាតិញោមដូច្នេះបានខ្ញុំគណៈអាត្មាភាពទាំងពីរព្រះអង្គចង់ធ្វើការអត្ថាធិប្បាយបកស្រាយពញ្ញុលអំពីសក្តានុពលទូនេតិរបស់តុលាការដែលអាចចាត់ប្រធានអង្គការយោមោកាត់ទូយើងអាចប្រើសិទ្ធិជោគរបស់យើងអាត្មាតសេសៀតអយខាងក្រុមផ្សេងសិនចន្ទនពោះបើមិនសៀតអយក្រុមផ្សេងទឿនពីលទេគ្នាមើលមិនទឿនដូច្នេះយើងត្រូវចាត់ចែងឲ្យទឿនពីលវេលាសិនសូមអធិស្ឋានហើយអរគុណដែរញាតិញោមដែលបានអញ្ជើញចូលមកដល់បន្ទប់ផ្សាយហើយខ្ញុំគណៈអាត្មាបានធ្វើការអត្ថាធិប្បាយប្រាប់ពីប្រធានបទបន្តិចហើយមុននឹងលំអិតទៅលើប្រធានបទនេះខ្ញុំគណៈអាត្មាចង់ប្រគិនពេលវេលាទៅព្រះប្រគុណថៅសធីឲ្យព្រះអង្គចូលរួមបកស្រាយដោយសារខ្ញុំគណៈត្រូវការទៅសេអញ្ចឹងបានធ្វើការថាតិបាយទៅលើប្រធានបទបន្តិចហើយអញ្ចឹងសូមឲ្យព្រះប្រគុណថៅសធីនិមន្តមកធ្វើបទបង្ហាញខាងដើមណែនាំបកាយព្រះអង្គមានចំណាប់អារម្មណ៍ទៅលើប្រធានបទនេះយ៉ាងម៉េចហើយមូលហេតុអីបានប្រធានបទនេះសំខាន់សម្រាប់ការជែកជម្លែកទៅដល់ញាតិញោមអយស្គិលប្រធានអង្គការដែលរួចខ្លួនគ្រប់ពេលគណៈរដ្ឋនីនិមន្តខ្ញុំគណៈអាត្មាភាពសូមក្រាបថ្វាយបង្គំចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គ
សូមក្រាបថ្វាយបង្គំចំពោះលោកគ្រូបុត្របន្ទិញនិងសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលជាប្រជាពលរដ្ឋខ្មែរទាំងនៅក្នុងប្រទេសនិងនៅក្រៅប្រទេសទាំងអស់ជាទីរាប់អានខ្ញុំគណៈអាភិបព្រះនាមសទ្ធិរោថៅសទ្ធីហើយជាទូទៅញាតិញោមពុទ្ធបរិស័ទទាំងអស់តែស្គាល់តាមបណ្ដាញសង្គមថាដឹកគុណអង្គរចរន្តពរថ្ងៃនេះមានការចូលរួមបកស្រាយជាមួយនឹងលោកម្ចាស់គ្រូដែលទទួលការអរតនានិមន្តពីលោកគ្រូតេតិនទៅនឹងរឿងប្រធានបទដែលមានយើងអាចនិយាយបានថាជាប្រធានបទក្តៅគគុកសម្រាប់ពេលបច្ចុប្បន្នភាពនៅក្នុងប្រទេសកម្ពុជាជាពិសេសបើយើងលើកពីអតីតភាពដោយលោកម្ចាស់គ្រូមានសង្កេតការខាងដើមត្រាច់ថាយើងទល់នឹងពេលនេះយើងមិនទាន់បានស្គាល់ថានរណាជាអង្គការឲ្យពិតប្រាកដទេញាតិញោមជាពុទ្ធបរិស័ទទាំងអស់នៅចន្លោះឆ្នាំ1975 7មេសាឆ្នាំ1975ញាតិញោមជាពុទ្ធបរិស័ទទាំងអស់បានដឹងបានឮគ្រប់គ្រប់គ្នាថាអង្គការមកសង្គ្រោះប្រទេសកម្ពុជាពេលនោះបើតាមរបាយការណ៍បញ្ជាក់ថានៅក្នុងប្រទេសកម្ពុជាជាពិសេសនៅទីក្រុងភ្នំពេញទាំងមូលត្រូវជម្លៀសប្រជាពលរដ្ឋដោយពួកគាត់ទាំងអស់មិនអាចមានសិទ្ធិក្នុងការរស់នៅក្នុងទឹកដីឬក៏ផ្ទះសម្បែងរបស់គាត់នៅទីក្រុងភ្នំពេញទេជម្លៀសប្រជាពលរដ្ឋទាំងអស់ឲ្យរត់ទៅនៅតាមទីជនបទដាច់ស្រយាលដែលជាគោលគំនិតហើយជាមនុស្សគមវិជារបស់អង្គការដែលប្រាប់ថាពួកបរទេសនឹងទម្លាក់គ្រាប់នៅលើទឹកដីប្រទេសកម្ពុជាទន្ទឹមនឹងពួកគេជំលះបណ្ដាពួកគេបានព្យាយាមត្រាវជ្រាវនិងរាវរកបុគ្គលដែលមាននិន្នាការមនសិការជាតិក៏ដូចជាមានស័កមានយុះនៅក្នុងសម័យលន់នល់ថាដើម្បីទៅទទួលមុខងារពួកគេដើរកាត់ឈ្មោះរួចក៏សម្លាប់ប្រជាពលរដ្ឋទាំងអស់នោះតាមដំណាក់តាមដំណើររហូតទៅដល់អង្គការបានកើតពេញលេញដូច្នេះក្រោមរូបភាពនេះបើសិនជាយើងទាញតលហីកថយក្រោយទៅវិញនៅរវាងឆ្នាំ1970បន្ទាប់18នៅក្នុងថ្ងៃទី18ឆ្នាំ1970បន្ទាប់ពីលោកលន់នល់សម្រេចចិត្តទម្លាក់បកូណាសីហនុហើយក្រោយមកបកូណាសីហនុលោកក៏បានបង្កើតក្រុមបដិវត្តផ្សេងមួយទៀតដែលមានការគ្រប់គ្រងពីចិនពេកាំងនៅក្នុងឆ្នាំ1970នេះនេះដែលមានការគ្រប់គ្រងយ៉ាងដាច់ណាត់ពីលោកឃីវសំផនលោកហ៊ុននឹមនិងលោកហ៊ូយុនជាដើមដែលឯកសារសំណៅប្រវត្តិសាស្ត្រទាំងអស់នេះយើងអាចរកឃើញមួយចំនួននៅតាមការសរសេរស្នាដៃស្រាវជ្រាវនៅក្នុងនោះក៏មានការសរសេរនៅក្នុងស្នាដៃនរណាជាគិតកករជាដើមគឺបង្ហាញឲ្យឃើញថានៅក្នុងពេលនោះគឺជាពេលដែលខ្មែរយើងកំពុងតែវឹកវរ
ជាមួយនឹងខ្មែរគ្នាឯងបើមើលតាមទស្សនវិជ្ជាខាងក្រៅតែបើមើលទៅតាមទស្សនវិជ្ជាខាងក្នុងទៅវិញយើងអង្កេតឃើញថាបកូណាសិយនុជាមួយនឹងលោកលុនណុលគឺជាដៃគូស្វិតស្វាញជាទីបំផុតក្នុងការស្វែងរកសេរីភាពនិងឧត្តមភាពសម្រាប់ប្រទេសជាតិនៅក្នុងសម័យនោះក៏ប៉ុន្តែហាក់ដូចជាយើងមានពួកបិសាចឬក៏ក្រុមមាននៅពីខាងក្រោយខ្នងកំពុងតែរៀបចំផែនការយុទ្ធសាស្ត្រធ្វើឲ្យស្ថានភាពមួយដែលមានសភាពល្អប្រសើរបន្ទាប់ពីបារាំងចាក់ចេញអំពីទីបន្ទាប់ពីបារាំងដកអាណានិគមនិយមចេញពីប្រទេសកម្ពុជាទៅហាក់ដូចជាមានក្រុមផ្សេងមួយទៀតដែលយើងមិនដឹងថាតើក្រុមនោះជានរណាឲ្យពិតប្រកបកំពុងតែបង្កប់ឲ្យកំពុងតែប្រើយុទ្ធសាស្ត្រកលល្បិចក្នុងការឈ្លានពានទឹកដីនៃប្រទេសកម្ពុជារហូតដល់មានការទម្លាក់បកូណាសេអនុរវាងបកូណាសេអនុនិងលោកលុនណុលក៏ចាប់ផ្ដើមបង្កើតសង្គ្រាមកើតឡើងដែលបកូណាសេអនុកាលនោះបើតាមខ្ញុំណាត់អាភិបានចាំឯកសារសិក្សាស្រាវជ្រាវខ្លះគឺមានចិនជាអ្នកគ្រប់គ្រងនៅពីខាងក្រោយខ្នងដោយចិនកាលនោះបានគៀងគរលោកលុនណុលដែរចិនបានលើក3ចំណុចមកគៀងគរលោកលុនណុលប៉ុន្តែលោកលុនណុលមិនអនុវត្តតាមយុទ្ធសាស្ត្រនិងនិន្នាការរបស់ប្រទេសចិនគឺមានឲ្យលោកលុនណុលបញ្ជូនអាវុធទៅកាន់ទីក្រុងបញ្ជូនអាវុធទៅកាន់ប្រទេសវៀតណាមប្រទេសយួនព្រោះកាលនោះសម័យនោះប្រទេសយួនបែងចែកចេញជា2គឺយួនខាងជើងនិងយួនខាងត្បូងយួនសេរីនិងយួនកុម្មុយនីសហើយចិនតម្រូវឲ្យលោកលុនណុលចុះចូលជាមួយចិនទៅចិននឹងគ្រប់គ្រងលោកលុនណុលហើយបដិសេធទាត់ចោលបកូណាសៃអនុរួចលោកលុនណុលមិនអនុវត្តតាមគោលការណ៍ដែលចិនស្នើសុំ3ចំណុចមានការបញ្ជូនស្បៀងអាហារទៅកាន់ចិនកុម្មុយនីសជាដើមលោកលុនណុលក៏ត្រូវបានចិនទាត់ចោលរួចចិនប្រកាសគ្រប់គ្រងបកូណាសៃអនុហើយចិនក៏បានបញ្ជាក់បន្ថែមទៀតថាបកូណាសៃអនុត្រូវការអីក៏ចិនជួយដែរការសម័យនោះបើតាមខ្ញុំណាត់អាភិបបានដឹងខ្លះហើយពេលដែលឈ្នះសង្គ្រាមរួចហើយបានចិនទៀមទាវិញថាចិនមិនយកការប្រាក់សំបីមួយកាក់មួយសេនទេធៀបប៉ិតចិនគ្រាន់តែចង់ខ្ចីដៃកម្ពុជាធ្វើយុទ្ធសាស្ត្រភូមិសាស្ត្រនយោបាយជាមួយនឹងប្លុកលោកសេរីរវាងអាមេរិកហើយនឹងចិននៅក្នុងដែនដីកូសាំងស៊ីនតែប៉ុណ្ណោះបើយើងមើលទស្សនវិជ្ជាឲ្យមុជជ្រៅនៅក្នុងសំណង់ប្រវត្តិសាស្ត្រអតីតកាលសរុបមកវិញវាជាភាពហានិភ័យមួយនៅក្នុងប្រទេសកម្ពុជាផងយើងសង្គ្រាមរវាងមកខាងដែលគ្រប់គ្រងបកូណាសេនុមកខាងទៀតដែលគ្រប់គ្រងលោកលុនណុលបានអូសបន្លាយរហូតដល់រយៈពេល5ឆ្នាំរហូតដល់ឆ្នាំ17មេសា1975យើងមានលឺស្ថានភាពថ្មីមួយដែលគេហៅថាអង្គការធាតុពិតអ្នកដែលត្រូវឈ្នះគឺមានតែ3ទេទី1គឺបកូណាសេនុទី2គឺលោកលុនណុលទី3គឺក្រុមខៀវសំផនដែលគ្រប់គ្រងបកូណាសេនុប៉ុន្តែជាលទ្ធផលពេលដែលអង្គការមកគ្រប់គ្រងបកូណាសេនុត្រូវជាប់គុកលុនណុលភៀសខ្លួន
ហើយនឹងឃីវសំផនក្រុមឃីវសំផនអត់ដែលឮឈ្មោះរួចក៏មានការជំលាស់ប្រជាពលរដ្ឋចេញចាក់ចោលពីទីក្រុងភ្នំពេញទុកឲ្យទីក្រុងភ្នំពេញក្លាយជាទីក្រុងរហោស្ថានទីក្រុងភ្នំពេញក្លាយជាទីក្រុងមួយដែលគ្មានមនុស្សនៅទីក្រុងភ្នំពេញក្លាយជាទីក្រុងដែលពោពេញទៅដោយសាក់តបតាមផ្លូវនេះហើយជាសំណួរមួយដែលដោយលោកម្ចាស់គ្រូបានចោទសំណួរសួរថាតើនរណាជាអង្គការនៅក្នុងសម័យនោះគឺជាប្រធានបទមួយដែលមានការចាប់អារម្មណ៍ហើយនឹងការចង់ដឹងយ៉ាងជ្រាលជ្រៅបំផុតអំពីសំណាក់ប្រជាពលរដ្ឋបរិស័ទទាំងអស់ក៏ដូចជាញាតិញោមទាំងនៅក្នុងក្រៅស្រុកនិងនៅក្នុងស្រុកនិងនៅក្រៅស្រុកព្រោះថាវាគឺជាប្រវត្តិសាស្ត្រមួយដែលយើងមិនអាចបំភ្លេចបានទេនៅក្នុងចំណោមប្រវត្តិសាស្ត្រដតៃទៀតដែលយើងចាញ់កលនយោបាយរបស់ជនបរទេសសម្លាប់ខ្មែររង្គាលនៅលើទឹកដីខ្លួនឯងទាំងក្រោមរូបភាពសង្គ្រោះទាំងក្រោមរូបភាពកំទេចអញ្ចឹងអ្វីដែលខ្ញុំកណាមើលឃើញនៅប្រធានបទដែលលោកគ្រូបានដាក់មកនេះគឺជាប្រធានបទមួយដែលខ្ញុំកណាពេញចិត្តហើយនឹងខ្ញុំកណាននឹងព្យាយាមមានទស្សនៈក៏ដូចជាគំនិតមតិយោបល់តាមចំណេះដឹងដែលខ្ញុំកណានសមាធិបានធ្លាប់សិក្សានិងស្រាវជ្រាវកន្លងមកកណាំចាស់សូមអរគុណលោកគ្រូកណាជែងនៅក្នុងគូលការរបស់ថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជាយើងឃើញថាគេបដិញ្ញារក្សាទំនាក់ទំនងល្អជាមួយចិនគ្រប់ពេលក៏ប៉ុន្តែយើងមើលពេលដែលបង្កើតតឡាកាខ្មែរក្រហមយកពួកខ្មែរក្រហមមកកាត់ទោសតែអ្នកស៊ីឈ្នួលបណ្ដើមនោគមវិជ្ជាគឺមនុស្សដែលគេកាត់ទោសកាំងកិច្ចអ៊ីវតាមុខដូចដែលគេហៅដូចនឹងកងកេយូហៅដូចនឹងគឺក្រុមអ្នកស៊ីឈ្នួលថ្នាក់ទៀតបន្ទាប់មកក្រុមអ្នកស៊ីឈ្នួលថ្នាក់ខ្ពស់ឃីវសំផនអៀងសេរីអៀងធិរិទ្ធនួនជាអីទាំងអស់នេះគឺក្រុមអ្នកស៊ីឈ្នួលថ្នាក់ខ្ពស់ថ្នាក់មជ្ឈិមហើយក្រុមហ៊ុនសែនក្រុមខនំហុងក្រុមហេងសំរិនក្រុមជាស៊ីមទាំងអស់នេះគឺជាក្រុមអ្នកទទួលខុសត្រូវទៅលើរបបនេះដោយប្រយោលដោយសារមានក្នុងរបបពពតនឹងមានក្រុមពីរក្រុមយូននិងក្រុមចិនក្រុមនិយមយូននិងក្រុមនិយមចិនដូច្នេះក្រុមនិយមចិនមួយចំនួនរួចខ្លួនក្រុមនិយមចិនមួយចំនួនក៏ត្រូវបានគេកាត់ទោសក្នុងតឡាកាខ្មែរក្រហមប៉ុន្តែដោយឡែកក្រុមនិយមយូនគឺរួចខ្លួនទាំងអស់ក្រុមនិយមយូនរួចខ្លួនទាំងអស់ហើយបំបត្តិដានថាអង្គការជាអ្នកណាក៏មិនដែលអនុញ្ញាតឲ្យយើងធ្វើការសិក្សាស្រាវជ្រាវនិងខំប្រឹងប្រែងបញ្ញូនអភិវឌ្ឍស្គាល់អង្គការជាអ្នកណារហូតដល់ក្រុមនិយមយួនរួចខ្លួនហើយគេបង្កើតក្រុមអង្គភាពទី3ថ្មីសប្តាហ៍ថ្ងៃនេះគឺក្រុមបាតដៃទី3ដូច្នេះយើងរមិនទាន់ឃើញទេថាតើអ្នកណាជាប្រធានអង្គការបាតដៃទី3
ដូច្នេះប្រហែលជាញាតិញោមជនរួមជាតិគ្រប់រូបត្រូវធ្វើការចូលរួមបន្ថែមដើម្បីសិក្សាអោយបានស៊ីជម្រៅអំពីប្រធានអង្គការនៃក្រមបាតដៃទី3រហូតមកដល់ម៉ោងនេះសុខអេសានក្តីផៃស៊ីផានក្តីថាបើសិនជាសំរៀងស៊ីធ្វើមាតុភូមិនិវត្តកម្មព្រះរាជាណាចក្រកម្ពុជាវិញអាចនឹងត្រូវក្រមបាតដៃទី3ចូលមកសម្លាប់ដូច្នេះយើងធ្វើការប្រៀបធៀបប្រធានអង្គការថ្នាក់លើមកដល់ម៉ោងនេះកាត់ទូឲ្យរោប្រធានអង្គការអត់ឃើញបែជាមកកាត់ទូបុគ្គលិកអង្គការនៅក្នុងតឡាការខ្មែរក្រហមសប្តាហ៍ថ្ងៃកាំងកេអ៊ីវតមុនុនជាហើយខៀវសំផនអៀងសេរីអៀងធីរិទ្ធនេះជាបុគ្គលិករបស់អង្គការប៉ុន្តែមីអង្គការកាត់ទូមិនបានទេមកដល់ម៉ោងនេះកាត់បានតែបុគ្គលិកអង្គការយ៉ាងណាមិញបុគ្គលិកនៃក្រមបាតដៃទី3ដែលដឹកនាំដោយសុពេងវុឌ្ឍអភិបាលខណ្ឌដូនពេញសប្តាហ៍ថ្ងៃហើយនឹងនៅតាមបណ្ដាខេត្តមួយចំនួនខេត្តកចេះប្រសែអនុដែលប្រើប្រាស់អាវុធយោមវ័យឬប្រជាពលរដ្ឋឆ្លូតត្រង់ប្រជាពលរដ្ឋម្ចាស់ដីហើយអាជ្ញាធររបស់រដ្ឋប្រើអំណាចរត់លួចប្រើអំណាចរត់លួចរត់នឹងប្លន់រះនេះរួចខ្លួនរហូតមកដល់មុខនេះហើយជាក់ស្ដែងព្រឹត្តិការណ៍ថ្ងៃទី24មករាអាជ្ញាធរនៅខេត្តប្រសែអនុមិនបានទទួលខុសត្រូវឬការប្រើប្រាស់អំពើហិង្សាមលើប្រជាពលរដ្ឋទេបែជាពង្វែដានថារកឃើញសម្បកខ្ទុះនឹងល្អហើយសម្បកខ្ទុះនឹងក្រើបទៅលើដូច្នេះមិនមែនជាកំភ្លើងរបស់អាញាធរទេគឺជាកំភ្លើងរបស់ពួកជនអូកាសនិយមដូច្នេះរឿងបាតដៃទី3នេះក៏ដោយរឿងអង្គការក៏ដោយពួកអាញាធរមិនដែលទទួលខុសត្រូវទេដូច្នេះហើយបានខ្ញុំកណាអាត្មាចង់ធ្វើការបញ្ជាក់បន្ថែមថាតើអ្នកណាជាអ្នកទទួលខុសត្រូវលើអង្គការតើយើងគូចាត់ការក្រុមអង្គការដោយវិធីណាចិនដនពូអញ្ចឹងសូមដឹកប្រគុណថាវសុធីជួយបកស្រាយបន្ថែមអំពីបញ្ហានេះកណាកណាអរគុណសាជាថ្មីលោកគ្រូកណាបើនិយាយពីអង្គការដែលយើងត្រូវចាត់ការនោះគឺជារឿងមួយដែលយើងត្រូវតែធ្វើជាចាំបាច់ក្នុងនាមជាជនជាតិខ្មែរក្នុងនាមជាប្រជាពលរដ្ឋខ្មែរម្នាក់ព្រោះយើងជឿចាប់មែនតើញាតិញោមពុទ្ធបរិស័ទទាំងអស់ប្រកូនអាមចាស់គ្រប់អង្គជនជាតិខ្លួនឯងឈាមជ័រយើងត្រូវបានគេសម្លាប់ដែលយើងអត់ដឹងមុខឋានណាជាឃាតករពិតប្រាកដរួចពេលបច្ចុប្បន្នភាពដោយលោកម្ចាស់គ្រូបុត្របន្ទាញបានលើកឡើងមកព្រះអង្គមានសន្និការរួចហើយតាក់ទងទៅលើរឿងប្រជាពលរដ្ឋនៅក្រុងព្រះសីហនុញាតិញោមជាពុទ្ធបរិស័ទទាំងអស់ប្រជាពលរដ្ឋរបស់យើងត្រូវបានជន់ដែលយើងមិនស្គាល់មុខឋានណាឲ្យពិតប្រាកដសម្លាប់ម្ដងហើយម្ដងទៀតភាពអយុត្តិធម៌នេះកើតឡើងចំពោះប្រជាពលរដ្ឋខ្មែរតាំងពីអតីតភាពរហូតមកដល់ពេលបច្ចុប្បន្នភាពធ្វើឲ្យយើងជាជនជាតិខ្មែរមិនអាចទ្រាំនៅបានយើងត្រូវតែចេញមកដើម្បីនិយាយការពិតឋានណាជាឃាតករពិតប្រាកដបើតាមខ្ញុំកត្តាភាពដឹងក៏ដូចជាការបញ្ជាក់របស់លោកគ្រូបានបញ្ជាក់ថាផែនការយុទ្ធសាស្ត្ររបស់អង្គការបើនិយាយឲ្យមែនទែនទៅអង្គការនេះបានរៀបចំផែនការយុទ្ធសាស្ត្រចាប់តាំងពីក្រោយថ្ងៃឆ្នាំ1940ជាងមកម្ល៉េះបន្ទាប់ហាណូយទទួលបានឯករាជ្យបន្ទាប់ពីជប៉ុនបានលុកលុយមកកាន់ដែនដីឥណ្ឌូចិនមួយរយៈរួចយួនមានហូជីមិញបានឆ្លៀតឱកាសនោះ
ទាមទារឯករាជ្យភាពរួចហូជីមិញក៏បានរៀបចំបង្កើតផែនការយុទ្ធសាស្ត្រលេបត្របាក់លើទឹកដីនៃប្រទេសកម្ពុជាជាលើកទី2ដោយគេបានបង្កើតនៅគំនិតបរិបទថ្មី2ឬក៏គេបង្កើតក្រុម2ដើម្បីញុះញង់បំបែកបំបាក់ប្រជារាស្ត្រកម្ពុជាប្រជាពលរដ្ឋកម្ពុជាឲ្យឆ្លោះបែកបាក់គ្នាក្នុងនោះមានគេបង្កើតគណៈបកមួយដែលដឹកនាំដោយអាចារ្យមានហើយគណៈបកមួយទៀតដែលដឹកនាំដោយទូសមុទ្រញាតិញោមជាពុទ្ធបរិស័ទទាំងអស់នៅក្នុងចន្លោះឆ្នាំ1951អ្នកទាំងពីរនេះបានធ្វើសកម្មភាពចូលមកនៅក្នុងប្រទេសកម្ពុជារបស់យើងពីមួយដំណាក់ទៅមួយដំណាក់ញុះញង់បំបែកបំបាក់បញ្ឆេះកំហឹងធ្វើឲ្យប្រជាពលរដ្ឋខ្មែរបែកបាក់គ្នារហូតដល់កើតសង្គ្រាមផ្ទៃក្នុងនៅក្នុងប្រទេសកម្ពុជាសួរថាតលហីកទាំងអស់នោះភ័ស្តុតាងទាំងអស់នោះមានអ្នកដែលប្រឡូកនៅក្នុងឆាកប្រយុទ្ធនៅក្នុងសម័យនោះជាជនជាតិខ្មែររបស់យើងអាចក្លាហានធ្វើជាសាក្សីសម្រាប់ឲ្យប្រជាពលរដ្ឋខ្មែរយើងបច្ចុប្បន្នភាពស្គាល់ច្បាស់អំពីមុខអង្គការទាំងអស់នោះបានដែរឬទេដូច្នេះហើយញាតិញោមជាពុទ្ធបរិស័ទទាំងអស់ប្រសិនបើយើងនៅតែមានភាពភ័យខ្លាចបើសិនតែយើងនៅតែមានការមន្ទិលសង្ស័យមិនមានឧត្តមគតិមនសិការជាតិនៅក្នុងខ្លួនរបស់យើងយើងមិនហ៊ាននិយាយការពិតភាពអយុត្តិធម៌កើតឡើងហើយកើតឡើងទៀតនៅលើទឹកដីនៃប្រទេសកម្ពុជាផងយើងមិនចេះចប់មិនចេះហើយអ្នករងគ្រោះមិនមែនត្រឹមតែញាតិញោមជាពុទ្ធបរិស័ទទាំងអស់គ្នាទេអ្នករងគ្រោះគឺធ្លាក់ដល់ចំនួនកូនចំនួនចៅចៅទួតរបស់ញោមពួកគេនឹងរងទុក្ខវេទនាដោយសារតែយើងមិនបានបង្ហាញការពិតថាណាជាអង្គការពិតប្រកបក្រុមអាចារ្យមានបន្តអំពីគេបានបង្កើតបៈរបស់គេរួចគេក៏បានច្នៃបៈនោះបច្ចុប្បន្នភាពបើយោងទៅតាមសំណៅប្រវត្តិសាស្ត្រឯកសារដើមបាននិយាយថាបៈអាចារ្យមានឬសឿនងុកមិញដែលបន្លំខ្លួនថាជាប្អូនរបស់សឿនងុកខាញ់នោះបានបង្កើតឡើងបានប្រែคลายបៈទាំងអស់នោះคลายទៅជាគណៈបកប្រជាជនកម្ពុជាបច្ចុប្បន្នភាពគណៈតៈរបស់ទូសមុទ្រឬក្រុមបដិវត្តរបស់ទូសមុទ្របានប្រែคลายទៅជាពួកបដិវត្តកម្ពុជានេះបើតាមសំណៅឯកសារដែលគេចារនៅក្នុងប្រវត្តិសាស្ត្ររបស់បដិវត្តកម្ពុជាញាតិញោមជាពុទ្ធបរិស័ទទាំងអស់បើសម្លឹងមើលទៅលើសំណង់ប្រវត្តិសាស្ត្រពីអតីតកាលដែលមានអ្នកដែលស្នេហាជាតិមនសិការជាតិបានឈរលើភាពត្រឹមត្រូវហើយគាត់សរសេរប្រវត្តិសាស្ត្រទុកឲ្យយើងទាំងអស់គ្នាបានសិក្សាស្រាវជ្រាវមកក្នុងនាមជាជនជាតិខ្មែរយើងពិតជាឈឺចាប់ណាស់បន្ទាប់អំពីគេបានឯករាជ្យភាពគេហក់ចូលមកសង្គ្រប់យើងជាលើកទី2យើងគិតថាសុខសាន្តត្រានហើយ90ឆ្នាំបន្ទាប់អំពីបារាំងបានមកគ្រប់គ្រងពេលនោះអាណានិគមរបស់យួនបន្ទាប់អំពីយួនត្របាក់ទឹកដីចម្ប៉ាបាត់បង់នៅក្នុងឆ្នាំ1600ជាង
1640ជាងអាត្មាមិនច្បាស់ទេច្រើនបងប្រហែលជា45ឬ49បន្ទាប់អំពីទឹកដីចម្ប៉ាបានបាត់រូបរាងពីពិភពលោកនេះទៅយើងមានបកូនណាអង្គដួងលោកឆ្លៀតឱកាសដើម្បីទៅតាកតងពួកបរទេសដើម្បីមកជួយគ្រប់គ្រងនៅប្រទេសកម្ពុជារបស់យើងបណ្ដោះអាសន្នព្រោះថាអាណានិគមរបស់បរទេសនៅជិតខាងរបស់យើងគឺទន្ទ្រានឈ្លានពានយ៉ាងកក្រឹករហូតដល់យើងរៀបចំផែនការយុទ្ធសាស្ត្របានជោគជ័យយើងអាចខ្ទប់អាណានិគមនិយមរបស់បរទេសនៅជិតខាងរបស់យើងដើម្បីមកឈ្លានពានប្រទេសយើងបាទគេបានមកជួយរៀបចំយើងបានរយៈកាលប្រហែលជា90ឆ្នាំបន្ទាប់អំពីគេដកការជួយមើលថែទាំយើងចេញយើងនៅមានសភាពទន់ខ្សោយទន្ទឹមនឹងពេលនោះហើយគឺជាឱកាសល្អដែលហូជីមិញបានកើតឡើងនៅក្នុងប្រវត្តិសាស្ត្ររបស់យួនបានបង្កើតមនោគមវិជ្ជាដើម្បីនឹងលេបត្របាក់ទឹកដីនៃប្រទេសកម្ពុជាសាជាថ្មីមានទាំងក្រោមរូបភាពសម្លាប់មានទាំងក្រោមរូបភាពសង្គ្រោះមានគ្រប់រូបភាពគ្រប់រសជាតិទាំងអស់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់ពេលខ្លះគេសម្លាប់យើងហើយយើងមិនដឹងខ្លួនថាគេសម្លាប់យើងយើងបែរជាសាទរត្រេកអររីករាយជាមួយនឹងការសម្លាប់របស់គេទៅទៅទៀតនេះហើយជារឿងដែលយើងគួរឲ្យឈឺចាប់ពេលដែលយើងមិនបានដឹងប្រវត្តិសាស្ត្រឬក៏យើងខ្វាក់ប្រវត្តិសាស្ត្រហើយញាតិញោមជាពុទ្ធបរិស័ទទាំងអស់យើងគិតមើលបន្ទាប់អំពីគេសម្លាប់ខ្មែរជាង3លាននាក់នៅក្នុងរបបបលាយពូជសាសន៍យើងសួរថានរណាដែលឃាតករពិតប្រកបនៅខាងក្រោយខ្នងមេដឹកនាំពិតប្រកបជានរណាញាតិញោមឮតែអង្គការអង្គការស្នើសុំយកទៅរៀនសូត្រក្បត់អង្គការអង្គការត្រូវការអ្នកយកទៅធ្វើកិច្ចការងារនេះកិច្ចការងារនោះរបស់ទាំងអស់ជារបស់អង្គការគ្មានរបស់ណាមួយជាកម្មសិទ្ធិរបស់អ្នកទេបំបត្តិអស់កម្មសិទ្ធិឯកជនហើយយល់ថាទាំងអស់រស់នៅស្មើភាពគ្នាសួរតែស្មើភាពគ្នាត្រង់ចំណុចណាញាតិញោមជាពុទ្ធបរិស័ទទាំងអស់ពួកអង្គការរស់បានសុខសាន្តឯចំណែកប្រជាពលរដ្ឋសាមញ្ញត្រូវបានស្លាប់រង្គាលស្លាប់ដោយអត់បាយស្លាប់ដោយពួកអង្គការសម្លាប់ស្លាប់ដោយជំងឺស្លាប់គ្រប់រូបភាពទាំងអស់ជាង3លានអ្នកញាតិញោមជាពុទ្ធបរិស័ទទាំងអស់មិនមែនជាលឿងលេងសើចទេនៅលើពិភពលោកនេះគឺជាប្រវត្តិសាស្ត្រមួយដែលគេមិនដែលបំភ្លេចតទៅសោះឲ្យតែឮថាប្រទេសកម្ពុជាគេតែងតែនិយាយថាពូជសាសន៍មួយនេះគឺជាពូជសាសន៍ដែលមានសភាវៈមិនគួរឲ្យជឿថាពូជសាសន៍ខ្លួនឯងសម្លាប់ជាតិសាសន៍ខ្លួនឯងរហូតដល់ជាង3លានអ្នកហើយទន្ទឹមនឹងចន្លោះឆ្នាំ1970រហូតដល់ឆ្នាំ1975យើងមានប្រជាពលរដ្ឋតែ7លានអ្នកតែប៉ុណ្ណោះយើងសម្លាប់អស់ជាង3លានអ្នកញាតិញោមជាពុទ្ធបរិស័ទគិតមើលចន្លោះឆ្នាំ1970ដល់ឆ្នាំ1975យើងមានជនអន្តោប្រវេសន៍50ម៉ឺនអ្នកយើងមានជនអន្តោប្រវេសន៍ជនជាតិយួននិយាយដោយខ្លីមួយម៉ាត់ថាជនអបគមដែលជាជនជាតិយួននៅក្នុងទឹកដីប្រទេសកម្ពុជាយើងនៅក្នុងចន្លោះឆ្នាំ1970ដល់75មាន50ម៉ឺននាក់និងជនបរទេសដទៃទៀត
មានចន្លោះពី60ម៉ឺននាក់នៅក្នុងនោះញាតិញោមជាពុទ្ធបរិស័ទទាំងអស់គូកត់សម្គាល់មួយដែរថាប្រជាពលរដ្ឋខ្មែរ 95% ជាអ្នកកាន់ពុទ្ធសាសនាប៉ុន្តែកំភ្លេចញាតិញោមជាពុទ្ធបរិស័ទទាំងអស់ថាប្រវត្តិសាស្ត្រនៅលើពិភពលោកប្រទេសកម្ពុជាគឺជាប្រទេសតែមួយគត់ដែលសម្លាប់សម្ដេចព្រះសង្ឃរាជខ្លួនឯងដែលជាទីគោរពសក្ការៈរបស់ខ្លួនគឺសម្ដេចព្រះសង្ឃរាជហួតតាតនេះគឺជាប្រវត្តិសាស្ត្រដែលពិភពលោកមិនដែលមានញាតិញោមជាពុទ្ធបរិស័ទទាំងអស់បើយើងគិតជាសាមញ្ញថាតើបើប្រជាពលរដ្ឋខ្មែរដូចគ្នាហេតុអីបានត្រូវសម្លាប់ប្រជាពលរដ្ឋខ្មែរដូចគ្នាដល់ម្លឹងសម្លាប់តែអ្នកចេះដឹងសម្លាប់យ៉ាងរង្គាលដូច្នោះរហូតដល់សម្លាប់ដល់ប្រសង់សឹកប្រសង់នៅក្នុងសម័យនោះចន្លោះពី70ដល់75មាន60,000អង្គត្រូវផ្សឹកចោលម៉ត់ខ្ទេចអស់រលីងសម្លាប់មានសម្ដេចប្រសង់ក្រេតគួតតាតមានប្រសង់ល្បីដតៃជាច្រើនទៀតត្រូវបានគេសម្លាប់ញាតិញោមជាពុទ្ធបរិស័ទបញ្ញវន្តយើងនៅក្នុងសម័យនោះគឺបាត់គ្រប់រូបភាពទាំងអស់មានទាំងគេបញ្ចុះបញ្ចូលបញ្ញវន្តពីក្រៅស្រុកទៅទៀតឲ្យទៅស្លាប់កោជើងគ្នានៅក្នុងប្រទេសកំណើតរបស់ខ្លួនបូករួមជាមួយនឹងបញ្ញវន្តនៅក្នុងប្រទេសខ្លួនទៀតត្រូវបានគេសម្លាប់យ៉ាងរង្គាលអត់អីបានយើងនៅស្ងៀមយើងមិនអាចស្វែងរកឋាននរណាជាឃាតករឲ្យពិតប្រាកដបានហើយយើងក្រន់តែនិយាយហ៊ាននិយាយការពិតថាណាជាឃាតករពិតប្រាកដបានហេតុអីបានយើងត្រូវខ្លាចទាញទាក់លហីកជាក់ស្ដែងដូចនៅក្នុងពេលបច្ចុប្បន្នភាពញាតិញោមបកូនាមចាស់គ្រប់អង្គធ្វើសកម្មភាពអយុត្តិធម៌កើតឡើងការរំលោភដីធ្លីផ្ទះសម្បែងទឹកភ្នែកប្រជាពលរដ្ឋកើតស្ទើរទូទាំងប្រទេសនៃប្រជាណចក្រកម្ពុជាគ្រប់តំបន់ទាំងអស់ប្លន់ដីប្លន់ផ្ទះកាត់កេងប្រវាញ់ពុករលួយបង្កើតគ្រប់រូបភាពទាំងអស់នៅក្នុងគ្រប់ស្ថាប័នវាคล้ายទៅជាស្ថាប័នមួយដែលស្អុយទៅហើយពេលបច្ចុប្បន្នភាពនេះអស់លោកអ្នកមានអំណាចអស់លោកអ្នកធំលោកអាចធ្វើអ្វីបានស្រេចទៅចិត្តលោកចង់ទៅប្លន់ដីប្រជាពលរដ្ឋលោកយកអំណាចទៅហ៊ានលោកយកអំណាចដែលលោកមាននៅក្នុងដៃយកទៅបញ្ជាទៅហ៊ានឲ្យមកការពារលោកលោកយកប៉ូលីសលោកយកពួកអ្នកមានសមត្ថកិច្ចទាំងឡាយដតៃជួលពួកអ្នកទាំងអស់នោះយកទៅសំពងប្រជាពលរដ្ឋខ្មែរដើម្បីគ្រាន់តែដីដែលអស់លោកចង់បានហើយអស់លោកមិនដែលបានសម្លឹងមើលថាតើទុក្ខវេទនារបស់ប្រជាពលរដ្ឋពីអតីតភាពរហូតដល់បច្ចុប្បន្នភាពនេះមានទុក្ខវេទនាប៉ុណ្ណាទេនេះហើយបានញាតិញោមជាពុទ្ធបរិស័ទទាំងអស់យើងនៅតែចាញ់កលផងគេទៅតែខ្លួនទេគេដកចេញតែខ្លួនទេតែគេបញ្ចូលមនុស្សថ្មីមកគេដាក់ឈ្មោះខ្មែរគេប្រើឈ្មោះខ្មែរគេកាន់កាតអត្តសញ្ញាណខ្មែរគេបង្កើតអាជីវកម្មនៅលើទឹកដីខ្មែរគេ
គេคลายជាអុកញ៉ាខ្មែរគេคลายទៅជារដ្ឋមន្ត្រីខ្មែរគេคลายទៅជាអ្នកដឹកនាំខ្មែរអ្វីដែលយើងនៅសេះសល់គឺប្រជាពលរដ្ឋយើងចុះហេតុអីពេលដែលឃើញប្រជាពលរដ្ឋយើងទាំងអស់គ្នាឈឺចាប់រងទុក្ខទោសកវេទនាដូច្នេះហេតុអីក៏យើងមិនប្រឹងសាមគ្គីគ្នាឡើយហេតុអីបានយើងត្រូវคลายតទៀតហេតុអីបានយើងនាំគ្នាចាំតល់តែប៉ះផលប្រយោជន៍ខ្លួនឯងទើបយើងក្រោកឈរដូច្នេះហើយខ្ញុំកណាតមកភាពសូមទទូចហើយទទូចទៀតដល់បកូនណាមចាស់គ្រប់អង្គញាតិញោមជាពុទ្ធបរិស័ទទាំងអស់យើងរួបរวมសាមគ្គីគ្នាឡើងក្នុងនាមជាជនជាតិខ្មែរដូចគ្នាយើងត្រូវចេះឈឺចាប់ជាមួយនឹងអវ័យដែលពួកឆ្លៀនពៀនពួកដែលមានមហិច្ឆតាលេបត្របាក់ទឹកដីរបស់យើងប្រើគ្រប់រូបភាពគ្រប់មជ្ឈបាយទាំងអស់ដើម្បីបំផ្លាញយើងយើងត្រូវក្រោកឈរទាំងអស់គ្នាដើម្បីទប់ទល់ជាមួយនឹងក្រុមទាំងអស់នោះព្រោះនេះគឺជាដំណាក់កាលចុងក្រោយដែលយើងត្រូវតែប្រឈមមុខជាមួយនឹងកង់ប្រវត្តិសាស្ត្រតទៅមុខទៀតបើសិនជាយើងខ្លាចនៅពេលនេះកូនរបស់យើងនឹងខ្លាចជាងយើងទៅទៀតចៅរបស់យើងនឹងរឹតតែខ្លាចជាងពួកយើងទៅទៀតអត់ពីចំនួនចៅរបស់យើងទៅអាត្មាភាពគិតថាប្រហែលជាលែងមានកម្ពុជាទៀតហើយព្រោះអីព្រោះដូនតាកម្ពុជាគឺជាមនុស្សដែលខ្លាចហេតុអីបានយើងត្រូវខ្លាចមនុស្សដូចគ្នាមានដៃមានជើងមានខួរក្បាលដូចគ្នាហេតុអីបានយើងត្រូវខ្លាចមនោគមវិជ្ជារបស់បរទេសពួកគេមានអំណាចតែម្នាក់ពីរនាក់គេអាចទៅធ្វើអីយើងបានហេតុអីបានយើងត្រូវខ្លាចកុំឲ្យដូចសម័យប៉ុលពតញាតិញោមជាពុទ្ធបរិស័ទទាំងអស់គ្រាន់តែឮឈ្មោះអង្គការអង្គការយកអំបោះយកមកចងកដៃយើងមិនហ៊ានទាញឬបំរាស់ដោយខ្លាចអង្គការសុកចិត្តឲ្យអង្គការទាញយកទៅសម្លាប់ចោលអង្គការមានប្រមាណអ្នកប្រហែលជា2ឬ3អ្នកកាន់កំភ្លើងប្រហែល2ឬ3ដើមតែអ្នកដែលត្រូវអង្គការយកទៅសម្លាប់ប្រហែលចន្លោះពី20អ្នកទៅ30អ្នកតែយើងមិនហ៊ានតស៊ូជាមួយនឹងអង្គការ2ឬ3អ្នកដោយសារអីដោយសារតែមនោគមវិជ្ជាកុម្មុយនីសដែលគេបណ្ដុះនៅក្នុងខួរក្បាលរបស់យើងវាស្អិតជាប់ជាមួយនឹងការភ័យខ្លាចញាតិញោមដកការភ័យខ្លាចចេញបញ្ចូលមកវិញការក្លាហានភាពក្លាហានដកភាពអាត្មានិយមចេញពីគូក្បាលរបស់យើងទម្លាក់ចូលមកវិញមនសិការជាតិទម្លាក់ចូលមកវិញឧត្តមភាពជាតិឧត្តមគតិជាតិទើបយើងអាចស្វែងរកឧត្តមភាពសម្រាប់ប្រទេសជាតិផងយើងបានបើយើងនៅតែខ្លាចយើងអោនថ្ងៃនេះថ្ងៃស្អែកយើងអោនទៀតជាងនេះទៅទៀតថ្ងៃខាងស្អែកយើងត្រូវលុតជង្គង់ដល់បាតជើងរបស់ពួកដែលយើងផ្ដល់អំណាចឲ្យញាតិញោមជាពុទ្ធបរិស័ទទាំងអស់នៅក្នុងពិភពលោកនេះមានប្រព័ន្ធដឹកនាំ3ប្រភេទធំធំប្រភេទទី1គេហៅថាប្រភេទអត្តាធិបតេយ្យប្រភេទទី2គេហៅថាប្រភេទប្រជាធិបតេយ្យប្រភេទទី3គេហៅថាប្រភេទធម្មាធិបតេយ្យអត្តាធិបតេយ្យគឺជាប្រភេទ
ប្រទេសដែលយកគំនិតឬក៏មនសិការខួរក្បាលរបស់មេដឹកនាំឬក៏បកឬក៏ក្រុមយកទៅអនុវត្តដែលយើងតែងតែហៅថាពួកកុម្មុយនីសដែលយើងស្គាល់ទូទៅបង្កើតឡើងដោយម៉ាក់លេនីនលេនីនជាអ្នកអនុវត្តអង់គ្លេសផងគឺជាគំនិតកុម្មុយនីសអ្វីអ្វីទាំងអស់យកទៅតាមក្រុមទៅតាមបកទៅតាមពួកហើយនឹងមួយទៀតបែបប្រជាធិបតេយ្យដូចនៅក្នុងប្រទេសកម្ពុជាយើងដូចគ្នាគឺត្រូវយកប្រជាពលរដ្ឋជាធំអ្នកមានអំណាចទាំងអស់នោះធៀបពិតពួកគេជាកញ្ចក់ដាច់ថ្លៃរបស់យើងទេតាពួកគេគ្រាន់តែជាអ្នកបម្រើយើងដែលយើងផ្ដល់សិទ្ធិឲ្យពួកគេធ្វើកិច្ចការងារដើម្បីយើងទេតាធៀបពិតនេះគឺជាសច្ចភាពរបស់ប្រទេសប្រជាធិបតេយ្យនៅក្នុងโลกប្រជាពលរដ្ឋគឺជាអ្នកមានអំណាចហេតុអីបានយើងយកអំណាចរបស់យើងទៅប្រគល់ឲ្យគេទាំងអស់យើងប្រគល់ឲ្យគេគ្រាន់តែការមើលការខុសត្រូវប្រទេសជាតិទេតាមិនមែនយើងប្រគល់សិទ្ធិរស់រានមានជីវិតរបស់យើងប្រគល់ជំរករបស់យើងប្រគល់សេចក្តីសុខរបស់យើងទៅឲ្យពួកគេទេគឺយើងគ្រាន់តែប្រគល់ការធ្វើកិច្ចការងារសម្រាប់ប្រទេសជាតិឲ្យគេជួយធ្វើកិច្ចការងារតែប៉ុណ្ណោះដូច្នេះយើងមានសិទ្ធិយើងមានអំណាចដើម្បីធ្វើកិច្ចការងារឲ្យយើងមានតម្លៃឡើងវិញគឺយើងត្រូវប្រើសិទ្ធិប្រើអំណាចរបស់យើងនេះនៅក្នុងប្រទេសប្រជាធិបតេយ្យដោយប្រទេសកម្ពុជាជាដើមឯប្រព័ន្ធដឹកនាំទី3គេហៅថាប្រព័ន្ធបែបធម្មាធិបតេយ្យធម្មាធិបតេយ្យដូចនៅក្នុងវិស័យសាសនាដែលគេប្រើជាទូទៅកម្រឃើញប្រើនៅក្នុងប្រព័ន្ធនយោបាយដឹកនាំប្រទេសណាស់ភាគច្រើនគឺប្រើនៅក្នុងប្រព័ន្ធវិស័យសាសនាដូចជានៅក្នុងសាសនាព្រះពុទ្ធជាដើមលោកតែងតែយកប្រព័ន្ធធម្មាធិបតេយ្យមានន័យថាចន្លោះពីអត្តាធិបតេយ្យនិងប្រជាធិបតេយ្យគណៈម្ចាស់សូមចូលរួមប៉ុណ្ណឹងលោកគ្រូគណៈសូមអរគុណចាំខ្ញុំគណៈសូមអរគុណប្តីប្រគុណសុធីរថាវសុធីដែលព្រះអង្គបានចូលរួមបកស្រាយខ្ញុំគណៈចាប់អារម្មណ៍នឹងចំណុចដែលមតិយោបល់របស់ប្តីប្រគុណបានលើកអំពីការដកភាពភីខ្លាចនិងដាក់ចូលមកវិញនៅសេចក្តីក្លាហានបើសិនជាញាតិញោមជនរួមជាតិខ្មែរយើងគ្រប់រូបនៅតែយកការភីខ្លាចជាដើមទុនយើងមិនអាចការពារស្រមោលនៅខាងក្រោយខ្នងអាត្មាទាំងពីរអង្គនឹងបានទេគឺស្រមោលអង្គវត្តនិងរូបភាពអង្គវត្តដ៏រស់រវើករបស់យើងខ្ញុំគណៈអាត្មាមានការកោតសរសើរស្ញប់ស្ញែងចំពោះពពពាកបរោះខ្មែរយើងដែលស្វែងរកទឹកដីល្អបើតាមប្រធមវិសេសទីស្នារបស់ព្រះគ្រូប៉ាងខាត់ព្រះអង្គថាខ្មែរយើងមានសំណាងដោយសារពពពាកបរោះខ្មែរយើងរោទឹកដីខ្មែរយើងនឹងបានល្អទឹកដីដែលពូពេញទៅដោយជីជាតិព្រះអង្គសម្ដេចព្រះគ្រូប៉ាងខាត់ប្រធមវិសេសទីស្នារបស់ព្រះអង្គចាក់ចំបេះដូងពលរដ្ឋខ្មែរអ្នកដែលចេះស្ដាប់ចាក់ចំបេះដូងប្រសង់ខ្មែរដែលស្នេហាជាតិខ្ញុំគណៈអាត្មាបានស្ដាប់ចំណុចមួយព្រះអង្គប្រៀបធៀបប្រទេសខ្មែរទៅនឹងបាតឆ្នាំងខ្ទះគឺបាតឆ្នាំងខ្ទះសល់រសជាតិនៃគ្រឿងផ្សេងផ្សេងដែលគេប្រើប្រាស់នៅក្នុងឆ្នាំងល្អណាស់ខ្មែរយើងបាតទន្លេសាបជាធនធានចិញ្ចឹមជាតិសាសខ្មែរយើងទាំងធនធានទឹកជលសាស្ត្ររេធម្មពលសពបែបយ៉ាងក្រមដីក្រមបាតសមុទ្ររបស់យើងក្រមបាតទន្លេរបស់យើងយើងមានសពបែបយ៉ាងយើងប្រើទាំងទឹកប្រើធ្វើមជ្ឈបាយ
យើងប្រើទាំងជីវិតជលសាធនធានត្រីនៅក្នុងទឹកដើម្បីចិញ្ចឹមជាតិសាយើងនេះពូជពងយើងរកដីឃើញល្អហើយពូជពងយើងពពាកបរោះខ្មែរយើងរកទឹកដីខ្មែរយើងដែលសម្បូរមួយទៀតរ៉េសម្បូរមួយទៀតត្បូងសម្បូរមួយទៀតមាសដែលពូហើយលើសពីការសម្បូរបែបទៅដោយធនធានធម្មជាតិដែលយើងគ្មានសមត្ថភាពមើលឃើញគឺធនធានដែលយើងមើលឃើញគឺព្រៃឈើក្រំថ្មភ្នំដែលមកដល់មុខនេះសូមបីតេចណៃជ្រូកក៏គេយកភ្នំនៅខេត្តកំពតមកធ្វើចណៃជ្រូកដែរក្រុមហ៊ុន K Cement ដែលជាក្រុមហ៊ុនរបស់ស្ដេចថៃអ្នកមានថៃគេទៅយកភ្នំនៅខេត្តកំពតក្នុងស្រុកឈូកធ្វើរោងចក្រ K Cement ដើម្បីបានស៊ីម៉ងត៍លក់ប្រើប្រាស់ស្ទើរតែទូទាំងប្រទេសជាតិកម្ពុជានេះជាសមិទ្ធផលដែលពពាករបស់ខ្មែរយើងបានបន្សល់ដូច្នេះបើសិនជាញាតិញោមមិនបានតាមដានស្ដាប់ព្រះធរៈដីការរបស់ព្រះដែកប្រគុណថៅសុធីដែលព្រះអង្គបានបិណ្ឌបាតសនោមពោបវារណាដល់បករណាប្រគុណម្ចាស់ញាតិញោមគ្រប់រូបឲ្យដកការភ័យខ្លាចចេញហើយដាក់ភាពក្លាហានចូលបានយើងអាចការពារធនធានដែលយើងមានឲ្យគង់បើយើងមិនរួមចំណែកចូលរួមការពារទេអ្វីដែលគ្មានមាននឹងមិនគង់វង្សទេអ្វីដែលគ្មានមាននឹងបាត់បង់យ៉ាងលឿនរហ័សហើយប្រសិនបើញាតិញោមជន់រួមជាតិខ្មែរនៅតែបន្តការភ័យខ្លាចមិនដកការភ័យខ្លាចចេញពីចិត្តញាតិភាពក្លាហានចូលនៅក្នុងបេះដូងយើងទេយើងនឹងមិនមានលទ្ធភាពគ្រប់គ្រងក្នុងការស្វែងរកមីអង្គការដែលប្រហារជីវិតខ្មែរជាង3លានហើយមីអង្គការដែលបន្តសម្លាប់ខ្មែរម្ដងថ្ងៃនេះក៏យើងរູ້អត់ឃើញដែរបើយើងនៅភ័យខ្លាចរោអ្នកឃាតកររោឃាតករសម្លាប់ខ្មែរអត់ឃើញបើសិនជាយើងនៅតែមានការភ័យខ្លាចការពារអង្គការអត់គង់វង្សបើយើងនៅតែមានការភ័យខ្លាចការពារពូជសាសន៍មួយនេះអត់គង់វង្សទេចម្រើនពូអញ្ចឹងចាំបាច់ត្រូវដកភ័យខ្លាចដាក់ភ័យក្លាហានចូលជាឧបករណ៍ដ៏សំខាន់ដែលអាចការពារជាតិសាសន៍មួយបានគង់បើយើងប្រៀបធៀបមើលប្រជាពលរដ្ឋដែលនៅក្នុងតំបន់ភូមិភាគអាស៊ីអាគ្នេយ៍ដូចគ្នាប្រជាពលរដ្ឋគេតែ5លាននេះគេចាប់ផ្ដើមកសាងជាតិគេគឺសិង្ហបុរីគេធ្វើជាតិគេរហូតលែងមានអ្នកណាហ៊ានប្រមាថជាតិគេសូម្បីតែចំនួន5លាននេះកុំស្រមៃថាមហាអំណាចនិងប្រទេសអ្នកមានចង់បាញ់ដាក់សិង្ហបុរីសូម្បីតែមានបំណងពង្វិលចង់កំភ្លើងឲ្យកាត់ប្រទេសសង្ហបុរីសិង្ហបុរីក៏គ្មានមហាអំណាចមួយណាហ៊ានធ្វើដែរមហាអំណាចភាគច្រើនពេលជួបថ្នាក់ដឹកនាំរបស់ជាតិដល់រុងរឿងជាតិដែលមានឧត្តមភាពខ្ពស់មួយនេះគឺត្រូវតែអូនស្មើភាពគ្នាជាមួយនឹងជាតិសាសន៍របស់គេដែរប៉ុន្តែចំពោះជាតិសាសន៍យើងត្រូវបានគេប្រមាថគេប្រមាថក្នុងទំព័រប្រវត្តិសាស្ត្រគេស្រមគេសម្លាប់យើងចូលក្នុងនាមម្ចាស់អង្គរសម្លាប់ដោយសត្វដោយធៀបជាក់ស្ដែងដូចនៅកំពង់សោមយើងម្ចាស់នគរខ្ញុំកណារអាត្មាភាពស្រមៃបើសិនជាអញ្ញាធោនៅក្នុងខេត្តព្រះសីហនុហ៊ានក្លាហានពំវេលចុងកំភ្លើងដាក់ជួនជាតិចិនដែលសាហាវលឺលឿនប្រហឺនបំបត្តិសិលធិររបស់ប៉ុនខ្មែរនៅក្នុងខេត្តព្រះសីហនុម្លេះយើងអាចបង្ក្រាបចិនយើងអាចពន្រាបចិនបាននៅក្នុងទីក្រុងកំពង់សោមខេត្តព្រះសីហនុប៉ុន្តែគ្មានអញ្ញាធោខ្មែរណាមួយហ៊ានធ្វើការតដៃជាមួយនឹងក្រុមចិនយូនដែលកំពុងតែប្រហឺនដាក់ជាតិសាសន៍យើងទេគ្មានទេដូច្នេះហើយសូម
ញាតិញោមត្រិះរិះពិចារណាសាជាថ្មីបើញាតិញោមនៅតែបន្តការភ័យខ្លាចមិនខុសគ្នាពីសម័យមួយដែលអង្គការមានមនុស្សម្នាក់ធៀងថ្នោតមួយចងដៃក្ពឹតលាប់សេក100នាក់យោធាអកកតើពរដ្ឋខ្មែរគូនៅមានកតាចាំបាច់មានមីតាធឿសង្គ្រោះមីអង្គការដូចពីអតីតកាលទេតើជាពេលវេលាសំរុំសម្រាប់ជួនជាតិខ្មែរត្រូវផ្លាស់ប្ដូរមុខមាត់កែប្រែចិត្តគំនិតពីមេតាខុសទម្រង់មេតាខុសទិសមេតាខុសទិសគឺសង្គ្រោះដល់ជនដែលប្រើអាវុធវាយប្រហារប្រឡាយយើងហើយយើងនៅតែសុភាពដាក់ពួកគេមិនមែនជាមេតាត្រូវទិសដែលខ្មែរគ្រប់រូបត្រូវបន្តធ្វើតទៅទៀតទេដូច្នេះខ្ញុំកណាអាត្មាយល់ថាជាពេលវេលាសំរុំមួយដែលញាតិញោមចាំបាច់ត្រូវចូលរួមធ្វើឲ្យបានបើសិនជាញាតិញោមមិនចូលរួមធ្វើឲ្យបានទេយើងនឹងអាចរងគ្រោះពូជសាសន៍យើងនឹងបាត់បង់ដូច្នេះកតាចាំបាច់ចាប់ផ្ដើមចេញពីយើងជំនួសសួរថាតើអ្នកណាជាទូអង្គតុលាការដែលមានសិទ្ធិអាចចាត់វិធានការទៅលើក្រុមមីអង្គការរួចខ្លួននិងក្រុមចូលលួចជាតិទម្រង់នៃការលួចជាតិខ្មែរលួចកន្លែងខ្លះគឺប្រើសមត្ថកិច្ចលួចមិនមែនប្រើសិទ្ធិធម្មតាទេគឺប្រើសមត្ថកិច្ចរត់លួចឧទាហរណ៍រឿងបង្កើតអត្តសញ្ញាណមួយលក់ឲ្យយួន200ដុល្លារហើយលក់រៀបរយអត្តសញ្ញាណនេះជាការលួចជាតិក្នុងអត្តន័យនៃការលួចជាតិបើតាមគោលការណ៍មុននឹងឲ្យសញ្ជាតិទៅជួនជាតិណាមួយដែលរស់នៅលើទឹកដីខ្មែរត្រូវផ្អែកយ៉ាងតិចលើកត្តា5ទី1ចូលមករស់នៅស្រុកខ្មែរស្របច្បាប់ទី2ត្រូវចេះវប្បធម៌យល់ពីអរិយធម៌និងភាសាខ្មែរទី3ត្រូវជាមនុស្សដែលមិនបានប្រព្រឹត្តអុក្រិតនៅក្នុងនៃទឹកដីរបស់ខ្មែរទី4ត្រូវស្នើសុំទៅរដ្ឋាភិបាលទី5ត្រូវមានការយល់ព្រមពីអង្គព្រះមហាក្សត្រឡាយព្រះហួរកត្តាទាំង5នេះបានអាចផ្ដល់អត្តសញ្ញាណផ្ដល់សញ្ជាតិទៅឲ្យជនបរទេសប៉ុន្តែវាជាអកុសលអញ្ញាធម៌របស់ផិនខ្មែរអញ្ញាធម៌របស់ខ្មែរបានប្រើប្រាស់ទឹកដីខ្មែរប្រើប្រាស់ស្នាដៃពពាករបស់ខ្មែរសូម្បីតែអង្គរវត្តក៏គេលក់ឲ្យក្រុមហ៊ុនបរទេសដើម្បីចិញ្ចឹមជាតិសាសន៍បរទេសដែរហើយរឿងធ្វើអត្តសញ្ញាណប័ណ្ណលក់ឲ្យជនបរទេស200ដុល្លារ300ដុល្លារវាជាអំពើក្បត់ជាតិមួយធំណាស់ដែលញាតិញោមមិនបានថ្លឹងថ្លែងពិចារណាអ្នកក្បត់ជាតិមិនមែនកឹមសខាមិនមែនសំរឿងស៊ីមិនមែនគណៈបកសង្គ្រោះជាតិទេអ្នកក្បត់ជាតិគឺអ្នកលក់អត្តសញ្ញាណលក់អត្តសញ្ញាណជាតិមានន័យថាក្បត់ជាតិណាញាតិញោមហើយអត្តសញ្ញាណជាតិមិនបានបំពេញលក្ខខណ្ឌពេញលិញត្រឹមត្រូវល្អយកអត្តសញ្ញាណជាតិទៅលក់យកមរតកជាតិទៅលក់មានអង្គរជាដើមវាជាកំហុសមួយធំណាស់ក្នុងទំព័រវត្តសាប៉ុន្តែវាជាអកុសលយើងមិនអាចរោចោលក់ជាតិចោលលួចជាតិឃើញយើងមិនអាចរោមីអង្គការឃើញដោយសារខ្មែរមានមេត្តាខុសទិសលមមដល់ពេលវេលាដែលគ្មានខ្មែរមិនគូមានមេត្តាខុសទិសទេគូតែមានមេត្តាដល់អ្នកណាដែលស្នេហាជាតិតែត្រូវចាត់វិធានការលើបុគ្គលទាំងឡាយណាដែលលក់ជាតិរឿងលក់អត្តសញ្ញាណវាคล้ายទៅជាមុខរបរដល់កាក់កបនិងមានចំណូលដល់ស្ដុកស្ដំសម្រាប់មន្ត្រីអន្តរប្រវេសន៍សម្រាប់មន្ត្រីក្រសួងមហាផ្ទៃគឺមុខរបរដែលបានចំណូលរស់យ៉ាងកាក់កបពេញលិញល្អគឺលក់អត្តសញ្ញាណលក់សភូគ្រូសាលក់សម្បត្តិកណាតទាំងអស់នេះបើជាតិសាសមួយមានមន្ត្រីលក់សភូគ្រូសាលក់សម្បត្តិកណាត
គឺជារឿងដែលចាប់ដើមបង្កឲ្យជាតិមួយមានគ្រោះថ្នាក់ដែលមិនអាចដកថយក្រោយបានចំណិនពូគ្រោះថ្នាក់ធំណាស់ញោមជនរួមជាតិយើងមករស់នៅស្រុកក្រៅយើងពំពេញលក្ខខណ្ឌគីត្រឹមត្រូវណាស់មុននឹងយើងបានចូលសញ្ជាតិជាសញ្ជាតិបារាំងក្តីជាសញ្ជាតិអាមេរិកក្តីគឺយើងពំពេញលក្ខខណ្ឌតាមសេចក្តីត្រូវការរបស់ជាតិគីមិនមែនយើងមកធ្វើខុសច្បាប់ហើយអាចរស់នៅលើទឹកដីគីបានទេចំណិនពូប៉ុន្តែទុយទៅវិញជាតិខ្មែរយើងមន្ត្រីខ្មែរយើងអញ្ញាធោខ្មែរយើងប្រើសមត្ថកិច្ចលក់ជាតិចូលថ្មីថ្មីឃើញគេលក់លិខិតឆ្លងដែនឲ្យអ្នកស្រីយីងលាក់30ម៉ឺនដុល្លារតើថវិកា30ម៉ឺនដុល្លារចូលទៅរដ្ឋាភិបាលជាតិទេតើថវិកា30ម៉ឺនដុល្លារចូលទៅក្នុងហោប៉ៅជាតិទេបានបំរើជាតិខ្មែរទេច្បាស់ណាស់ញាតិញោមចំណូលទាំងឡាយណាដែលបានមកពីការលក់ជាតិដោយខុសច្បាប់ចំណូលទាំងឡាយណាដែលបានមកពីការលក់ជាតិដោយមិនបានឆ្លងកាត់តាមការអនុម័តច្បាប់ចេញពីសភាជាតិទេគឺមិនចូលក្នុងហោប៉ៅជាតិទេបើយើងនៅបន្តបណ្ឌិតបណ្ឌយអោយពួកចោលួចជាតិលួចលក់តាំងពីអត្តសញ្ញាណលួចលក់តាំងពីសភុគ្រូសាលួចលក់តាំងពីសម្បត្តិកំណើតលួចលក់តាំងពីលិខិតឆ្លងដែនបើយើងនៅបន្តបណ្ឌិតបណ្ឌយអោយគេលួចលក់តទៅទៀតគេនឹងលក់អវយវ័យសពបែបយ៉ាងរួមទាំងលក់ជីវិតខ្មែរទម្រង់នៃការលួចលក់ជីវិតខ្មែរយើងឃើញហើយលក់អោយបន្តតាមផ្ទះបរទេសនេះជាទម្រង់នៃការលក់ចិត្តរានពូយើងឃើញទម្រង់នៃការលក់ទី2ទៀតគឺលក់ព្រំដែនលក់សិទ្ធអោយគេលក់សិទ្ធអោយជនជាតិយួនបោះផែនទីខ្មែរគូសផែនទីប្រវត្តិតសាររបស់ខ្មែរក្លែងក្លាយយ៉ាងណាក៏អញ្ញាធមមិនយកចិត្តទុកដាក់នេះជាទម្រង់នៃការលួចជាតិខ្មែរមួយធំណាស់ដែលយើងមិនអាចនៅបន្តស្ងៀមពងើយកន្តើយមានមេត្តាខុសទិសបានទេទម្រង់នៃការលួចលក់ទី2គឺលក់ទីផ្សារអោយបរទេសនាវាដឹកទំនិញបោះធំធំដែលឆ្លងកាត់មហាសមុទ្រពីកម្ពុជារហូតដល់ទ្វីបដទៃគឺយកទង់ជាតិខ្មែរទៅបិទលក់ទី1ទៀតក្នុងការប្រើប្រាស់ទង់ជាតិខ្មែរគឺគេលក់ទំនិញដែលទិញចេញពីស្រុកខ្មែរអត់ទិញចេញពីស្រុកយួនប៉ុន្តែគេដាក់ឈ្មោះខ្មែរណាស្មើនឹងយើងលក់អវយវ័យសពបែបយ៉ាងទៅអស់គ្មានអីសល់ទេញាតិញោមលក់លិខិតឆ្លងដែនលក់អត្តសញ្ញាណលក់ណែសភុគ្រូសាសម្បត្តិកណើតលក់មួយទៀតលក់សិទ្ធលក់សិទ្ធិដែលខ្មែរយើងទទួលបានសិទ្ធិធ្វើទីផ្សារអន្តរជាតិលក់ឲ្យគេលក់មួយទៀតដែលធំដែលខ្មែរមិនអាចទទួលយកបានគឺលក់សិទ្ធិនៃការបោះពុំផ្សព្វផ្សាយឯកសារអាយុជីវិតជាតិគឺលក់សិទ្ធិបោះពុំផែនទីព្រំដែនគ្មានសល់ទេបើញាតិញោមជនរួមជាតិនៅបន្តដើរតាមបាត់ធំជាងនេះគឺបាត់ជាតិទាំងស្រុងមកដល់ម៉ោងនេះមនសិការជាតិបាត់បណ្ដើហើយយុវជនទទួលបានការសិក្សាមែនទែនក៏ប៉ុន្តែមនសិការរបស់យុវជននិស្សិតបញ្ញវន្តលែងមានតទៅទៀតហើយតើអង្កេតឃើញបញ្ញាជនប្រមាណនេះអ៊ូម៉ាណេះដែលឡើងមកខ្វាយខ្វល់រឿងបញ្ហាជាតិនិយាយពីបញ្ហាជាតិឲ្យជនរួមជាតិក្រតស៊ូការពារមរតកដែលពុកពាកបរោះខ្មែរយើងបានបន្សល់អត់មានអស់មានតិចតួចណាស់ដូច្នេះវិលត្រឡប់មកនឹងចំណុចនេះខ្ញុំកណារអាត្មាភាពសូមកោតសរសើរថ្លែងអំណរអរគុណនិងអរព្រគុណដល់ញាតិញោមគ្រប់រូបដែលបានគាំទ្រដល់កម្មវិធីសំឡេងប្រសងមកដល់ម៉ោងនេះខ្ញុំកណារអាត្មាសហការជាមួយប្រសងខ្មែរនៅទ្វីបអឺរ៉ុបយើងបានចូលមកក្នុងតុមួយជាមួយគ្នាជជែកពីបញ្ហាជាតិ
យើងបដញ្ញាចាប់ផ្ដើមធ្វើពីគ្នាតិចពន្រីកខ្លួនឲ្យបានធំគូលដៅនិងទស្សនវិស័យធំរបស់សិលេងប្រសងពីនេះគឺបញ្ជ្រាបបញ្ហាជាតិឲ្យជួនរួមជាតិរួមដោះស្រាយមិនអាចយកខ្ញុំកណាអាត្មាមួយក្រុមទៅដោះស្រាយបញ្ហាជាតិឲ្យជោគជ័យបានទេដើម្បីដោះស្រាយបញ្ហាជាតិឲ្យជោគជ័យទាល់តែមានការជួយពីជួនរួមជាតិបើជួនរួមជាតិមិនជួយជាតិមិនជោគជ័យបើជួនរួមជាតិមិនជួយជាតិមិនជោគជ័យបើជាតិមិនជោគជ័យមានន័យថាខ្មែររងទរណកម្មដោយសារអង្គការរូមីអង្គការនៀកសម្លាប់ខ្មែររੂអត់ឃើញឃើញរឿងអយុធធននៅលើគោកទេដល់ពេលវេលាដែលយើងមិនគូបណ្ដេតបណ្ដោយឲ្យរឿងអយុធធនកើតឡើងច្រំដែលឈានទំពឿប្រវត្តិសាស្ត្រម្ដងហើយម្ដងទៀតឥឡូវសង្គមហ៊ុនសែនបានរុញស្ថានភាពនយោបាយនេះឲ្យឈានលំអានប្រវត្តិសាស្ត្រឈឺចាប់ពីអតីតកាលហើយហ៊ុនសែនបានបង្កើតដំបៅនៃការឈឺចាប់ផ្នែកនយោបាយឲ្យជួនរួមជាតិខ្មែរឈឺចាប់តទៅទៀតសូមគោរពសរសើរញាតិញោមសាជាថ្មីដែលបានចូលមកតាមដានស្ដាប់ការផ្សាយបន្តផ្ទាល់របស់ខ្ញុំគណៈអាភិបាលទាំងពីរព្រះអង្គក្នុងបន្ទប់នេះញោមមកពីរដ្ឋអូហាយ៉ូកាលីហ្វ័រញ៉ារដ្ឋផ្សេងផ្សេងមកពីទ្វីបផ្សេងផ្សេងនៅគាំទ្រខ្ញុំគណៈអាភិបាលសូមបញ្ជាក់ចំហរថាបើមានការគាំទ្របានលឿនខ្ញុំគណៈអាភិបាលនឹងរៀបចំទីស្នាក់ការអធិការដ្ឋាននៅរដ្ឋញូវយ៉កដើម្បីប្រមូលប្រសង់ស្នេហាជាតិមកធ្វើការជាមួយគ្នាក្នុងគូលបំណងសង្គ្រោះប្រទេសជាតិយើងនឹងការពារពុទ្ធបរិស័ទបាវចនាកសាងវត្តការពារជាតិជាស្រីបុណ្យកសាងវត្តការពារជាតិនឹងស្រីបុណ្យជាបាវចនាមួយដែលសំរុំតាមវប្បធម៌និងពេលវេលាបើសិនជាយើងពិនិត្យមើលទិដ្ឋភាពនៃការកសាងវត្តទៅទីណាក៏មានវត្តប៉ុន្តែថេរវេលា 30-40 ឆ្នាំតើវត្តបានដើរតួនាទីការពារជាតិហើយឬនៅតើវត្តបានវិភាគទានចំនួនរបស់វត្តទៅកសាងស្ថាបនាហេដ្ឋារចនាសម្ព័ន្ធនៅក្នុងប្រទេសជាតិហើយឬនៅតើបានចូលរួមកសាងធនធានសង្គមនៅក្នុងប្រទេសហើយឬនៅមិនទាន់មានទេញាតិញោមមិនត្រឹមតែមិនទាន់មានទេថែមទាំងធ្វើការគិនរៀបង្ហែងដល់សង្ឃអង្គណាដែលមានឆន្ទៈការពារជាតិយ៉ាងហោចណាស់ខ្ញុំកណាអាត្មាភាពសូមកោតសរសើរដល់ញាតិញោមជួនរួមជាតិនៅប្រទេសបារាំងនៅមូលូសដែលបានចាត់ចែងផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋថាសុធីមានឱកាសនិយាយបញ្ហានយោបាយនិយាយបញ្ហាជាតិឲ្យបរិស័ទស្ដាប់នេះជាដំណើរវិជ្ជមាននេះជាផ្លូវមួយដ៏ល្អដែលវត្តដតីដតីទៀតជាពិសេសនៅសហរដ្ឋអាមេរិកគូយកគុនរូតាមនៅសហរដ្ឋអាមេរិកនេះបើខ្ញុំកណាអាត្មាទៅគួងវត្តណាគេអាចអនុញ្ញាតឲ្យយើងផ្សាយបានតែគុំដាក់ឈ្មោះថានៅវត្តគេនេះជារឿងជាចាប់មួយធំដែលយើងរស់នៅលើទឹកដីប្រជាធិបតេយ្យមានសិទ្ធិគ្រប់គ្រាន់តែមិនអាចធ្វើបានថ្ងៃនេះខ្ញុំកណាអាត្មាភាពកោតសរសើរដល់ញោមម្ចាស់ផ្ទះគឺញោមអឿនមឿនដែលបានប្រគិនបន្ទប់សម្រាប់ធ្វើការដល់ខ្ញុំកណាអាត្មាភាពមួយសប្តាហ៍ការផ្សាយរបស់ខ្ញុំកណាអាត្មាភាពថ្ងៃនេះគឺផ្សាយចេញពីទីក្រុង Richmond រដ្ឋ Virginia សហរដ្ឋអាមេរិកពីគេហដ្ឋានរបស់ផ្ទះញោមមឿនចំពោះវត្តអារាមគេរឹតត្បិតគេដាក់ពន្ទឿតឲ្យយើងកុំអុយញ៉ែងយូបាយអុយគឺទៅរឿងទៅឋានសួគ៌ទេសនៈប្រសងបច្ចុប្បន្នពនរៀនឲ្យបរិស័ទបោះបង់ទូនីតិកតបកិច្ចជាមនុស្សការពារមរតករបស់ខ្លួនហើយអុយស្រមៃគិតរឿងដែលដើមមិនដល់ក្នុងជីវិតមួយបុថុជនគឺឋានសួគ៌ឋានសួគ៌មិនទៅមកជាតិបានគេក៏កកសាងបរមីយូរណាស់បានឲ្យទៅបានបើសិនពនិតមើលពីឧបសគ្គរបស់ខ្ញុំកណាអាត្មាភាពទី1
7ទៅ10ឆ្នាំ8ទៅ10ឆ្នាំមកដល់មកនេះមិនដែលមានវត្តណាមួយគេហ៊ានដាក់ឈ្មោះជាសមាជិកវត្តគេទេប៉ុន្តែសុខថាបោះបង់អត់បោះបង់ឲ្យត្រូវនិយាយរឿងនេះដដែលដដែលដើម្បីឲ្យញាតិញោមមើលឃើញថាមិនមែនទល់តែមានកន្លែងរស់ស្រួលមិនមែនទល់តែគេបើកស៊ីតឲ្យយើងធ្វើបានយើងអាចតស៊ូការពារជាតិយើងបានទេបើយើងបានមកដោយស្រួលមិនមែនជាស្នាដៃទេ It is not achievement It is not accomplishment បើសិនជាយើងបានមកដោយស្រួលមិនមែនស្នាដៃមិនមែនជាភាពជោគជ័យតែបើយើងធ្វើដោយលំបាកហើយទទួលបានជោគជ័យនោះទើបជាស្នាដៃដ៏ធំក្នុងជីវិតដូច្នេះទស្សនៈនេះហើយដែលជំរុញឲ្យខ្ញុំកណាធម្មភាពមានបេះដូងដើរទៅមុខមិនបោះបង់ទំលាក់ចោលភាពភ័យខ្លាចលើកមកដាក់នៅក្នុងបេះដូងខ្ញុំកណាធម្មគឺសេចក្តីក្លាហានបើទុកណាបញ្ហាលំបាកជាច្រើនកើតឡើងចំពោះយើងក៏ដោយក៏យើងនៅតែបន្តធ្វើតទៅទៀតហើយកោតសរសើរដល់ព្រះរាជគុណថាវសុធីជួបឧបសគ្គខ្លះនៅក្នុងប្រទេសបរិញ្ញប៉ុន្តែយើងតស៊ូនៅតែនិយាយនៅតែជជែករកវិធីប្រយុទ្ធនកាដើម្បីបានធ្វើការផ្សព្វផ្សាយទស្សនៈគណិតឲ្យបរិស័ទបានដឹងនេះជាដំណើរមួយល្អដែលយើងបានជួបជុំគ្នាធ្វើកិច្ចការដើម្បីជាតិសាសន៍យើងយើងបន្តធ្វើទៅមុខទៀតនេះគឺជាការចាប់ផ្ដើមនេះមិនមែនជាទីបញ្ចប់របស់ប្រសងស្នេហាជាតិទេនេះគឺជាការចាប់ផ្ដើមដែលមានការផ្ដួចផ្ដើមគណិតចេញពីសហរដ្ឋអាមេរិកឥឡូវយើងរីកទលំទលាយដល់កាណាដាដល់មានកាណាដាដល់អូស្ត្រាលីហើយនឹងដល់ទ្វីបអឺរ៉ុបយើងនឹងបន្តធ្វើកិច្ចការឲ្យដល់កាណាដាធ្វើកិច្ចការឲ្យដល់ទៅប្រទេសដទៃទៀតដែលមានប្រសងខ្មែរព្រោះវាជាពេលវេលាដែលប្រសងខ្មែរទៅចេញមុខធ្វើជាមនុស្សឲ្យបរិស័ទអាចជ្រុះបានមកដល់ម៉ោងនេះបើយើងធ្វើការព្រៀបធៀបប្រសងខ្មែរព្រៀបបានដូចដើមឈើអត់ស្លឹកព្រៀបបានដូចដើមឈើអត់ផ្លែដើមឈើអត់ស្លឹកនឹងគ្មានផ្លែគ្មានអ្វីជាលទ្ធផលទេជ្រកក្រមលូបក៏មិនបានផលទទួលទានក៏មិនកើតដូច្នេះដើម្បីឲ្យសំតាមគោលការណ៍ពពុទ្ធជាម្ចាស់សង្ឃៀងសរណង្គឆាមិទុតិយំពេតតិយំពេខ្ញុំបករណាសូមដល់នៅប្រសងជាទីពឹងទីរលឹកគ្រប់ពីរដងផង3ដងផងដើម្បីឲ្យដល់ទៅនឹងសរណៈនេះទល់តែប្រសងព្រមធ្វើជាឈើដែលមានស្លឹកនិងមានផ្លែបានបរិស័ទអាចជ្រកក្រមលុបបានអាចពឹងបានអាចទទួលទានបានប៉ុន្តែមុងនេះយើងមើលឃើញប្រសងក្រៅពីបញ្ចូលយាយតាឲ្យប្រមូលថវិកាធ្វើផ្លូវទៅឋានសួគ៌អត់បានធ្វើអីលើភ្នំទេជាចំណុចអវិជ្ជមានមិនមែនទីទានឲ្យគេថាខ្លះព្រោះរឿងនឹងខុសមែនមិនមែនទៅតែនឹងខុសឥឡូវនេះទេយើងខុសយូរហើយខុសយូររហូតពនរៀនឲ្យជួនរួមជាតិបំភ្លឺកតាបកិច្ចជាមនុស្សឲ្យមនុស្សបោះបង់កតាបកិច្ចទទួលខុសត្រូវលើការការពារបរណភាពទឹកដីសម័យឃើញឋានសួគ៌នេះជាការបង្រៀនខុសនិងបដិបត្តិខុសព្រះបរមគ្រូជាម្ចាស់ប្រពុតនៃយើងព្រះអង្គមិនបានបង្រៀនតាមច្រកនឹងទេព្រះអង្គបង្រៀនទី1មនុស្សចេះរស់សាមាអាជីវោចិញ្ចឹមជីវិតត្រូវក្រៅពីការចិញ្ចឹមជីវិតត្រូវមនុស្សត្រូវទទួលខុសត្រូវក្នុងនាមជាមនុស្សល្អរបស់សង្គមប៉ុន្តែការបង្រៀនឲ្យមនុស្សគិតទៅតាមសູ່មួយមុខតើបានបង្រៀនឲ្យមនុស្សល្អនៅក្នុងសង្គមរបស់ខ្លួនឲ្យជាពលរដ្ឋល្អរបស់សង្គមហើយឬនៅបើសិនជាចំណុចនេះជាការបង្រៀនខុសកែអិរិយាបថបានជាតិយើងរស់បានបើយើងមិនកែទេជាតិមិនរស់ចិនរានពូហើយលើសពីនោះតទៅទៀតនឹងមានប្រធានបទភាពអវិជ្ជមានចំពោះប្រសង់ដែលខំប្រឹងផ្លាស់រាជាគណៈ
ម្សិលមួយថ្ងៃមិញខ្ញុំគណៈអាត្មាទទួលបានលិខិតបញ្ជាក់ពីរដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃទី22មករាកន្លងទៅនេះប្រសង់មួយអង្គនៅសហរដ្ឋអាមេរិកគឺចៅតការវឺតលីននៅរដ្ឋ Massachusetts នៅទីក្រុងលីនគឺប្រដេចប្រគុណផុនសុផុនព្រះអង្គបានឡើងជាព្រះរាជាគណៈកាលពីថ្ងៃទី22មករាក្នុងខណៈពេលដែលពិភពលោកគិតត្រៀមដាក់ទណ្ឌកម្មមកលើរដ្ឋាភិបាលរបស់ផុនខ្មែរបែជាប្រសង់ទៅចូលរួមគាំទ្រអបអរសាទរសូនផ្ដាច់តាជារឿងខុសឆ្គងមួយធំសង្គមយើងមានពលរដ្ឋទម្រាន់ធ្វើអំពើអាក្រក់និងតបល់ក្បាលចូលក្នុងសង្គមអាក្រក់បើសិនជាសង្គមមួយដែលមានពលរដ្ឋបោះបង់សេចក្តីល្អនិងត្របល់ក្បាលចូលក្នុងសមរភូមិអាក្រក់ប្រកបណាស់ជាតិនោះនឹងជួបសោកនាដកម្មវិលត្រឡប់ដោយសារពីលវេលាយើងខើចហើយយើងផ្សាយបានមួយម៉ោងគត់មកដល់ម៉ោងនេះខ្ញុំកណាអាត្មាចង់ប្រគៀនធេរវេលាទៅប្តីប្រគុណថៅសុធីឲ្យព្រះអង្គជួយពំពេញបន្ថែមថាតើយើងអាចចូលរួមដោះស្រាយរោមុខមីអង្ការចាត់វិធានការដោយវិធីណាក្នុងនាមពលរដ្ឋយ៉ាងទីសង្ខេបខ្លីកណាចាស់មុនសូមអរគុណសាជាថ្មីលោកគ្រូកណាបច្ចុប្បន្នខ្លឹមសារហើយនឹងមានអត្ថន័យយ៉ាងជ្រាលជ្រៅសម្រាប់ដក់នៅក្នុងក្រៅបេះដូងរបស់ប្រជាពលរដ្ឋខ្មែរទូទៅកណាជាការពិតណាស់លោកគ្រូកណាអ្វីទាំងអស់វាកើតឡើងផ្ដើមចេញពីខ្លួនយើងជាដំបូងប្រជាពលរដ្ឋខ្លួនឯងគឺជាអ្នកដែលបណ្ដោះមនសិការប្រទេសជាតិខ្លួនឯងដើម្បីស្វែងរកនៅភាពខុសត្រូវមួយនៅក្នុងប្រទេសជាតិរបស់ខ្លួនឯងបានគឺប្រជាពលរដ្ឋខ្លួនឯងផ្ទាល់គឺជាអ្នកដែលចង់ដឹងចង់ចេះចង់យល់ហើយក៏ចង់បានការពិតអំពីស្ថានភាពទាំងអស់នោះដោយខ្លួនឯងបដូរអិរិយាបថពីការតម្រុនបដូរអិរិយាបថពីការមិនចង់ដឹងមិនចង់ឮពីផ្នែកនៃនយោបាយអីទៅជាអ្នកដែលចង់ចេះចង់ដឹងក៏ដូចជាចង់ឮផ្នែកនយោបាយសារថ្មីឡើងវិញនៅក្នុងទស្សនវិជ្ជាក្រិចពួកក្រិចបុរាណគេនិយាយថាមានតែពួកសត្វតិរិឆានទេដែលមិនចង់ចេះមិនចង់ដឹងមិនចង់ឮខាងផ្នែកនយោបាយតែបើមនុស្សដាច់ខាតត្រូវតែមាននយោបាយនៅក្នុងខ្លួនញាតិញោមជាពុទ្ធបរិស័ទទាំងអស់ត្រង់ចំណុចនេះខ្ញុំកណាតមកភាពសូមលើកបន្តិចផងដែរថាចំពោះទុននីតិវត្តអារាមនៅពេលបច្ចុប្បន្នមួយចំនួនត្រូវបានមនោគមវិជ្ជាមួយចំនួនគេសាបព្រោះបាច់ស្រាយភីទៅតែគ្រប់ទីវត្តអារាមមិនថានៅក្នុងប្រទេសឬក៏នៅក្រៅប្រទេសគេប្រើពាក្យមួយម៉ាត់សម្រាប់មនសិការប្រសង់ទៅប្រើពាក្យមួយម៉ាត់សម្រាប់មនសិការរបស់ប្រជាពលរដ្ឋខ្មែរថាវត្តអារាមមិនគួរធ្វើនយោបាយទេញាតិញោមជាពុទ្ធបរិស័ទទាំងអស់បើយើងសម្លឹងមើលទៅអតីតភាពដំណើររបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គគឺជាបិតានៃអ្នកនយោបាយពលគឺបែបធម្មាធិបតេយ្យលោកគឺជាអ្នកធ្វើនយោបាយលោកបានបង្រួបពួកដែលឆ្លោះគ្នាឲ្យកើតទៅជាអ្នកមិនឆ្លោះគ្នាបានដោយសារអីដោយសារតែនយោបាយរបស់ព្រះអង្គដើរត្រូវនៅក្នុងកលៈទេសៈបង្រួមឲ្យប្រជាពលរដ្ឋមួយឲ្យប្រទេសមួយដែលហៀបនឹងឆ្លោះគ្នាដូចជាប្រទេសដែលទៅហៀបនឹងវាយនគរព្រះអង្គជាដើមឃើញទេញាតិញោមជាពុទ្ធបរិស័ទទាំងអស់នឹងហើយគឺជានយោបាយនឹងហើយគឺជាតិចនិចគឺជាសិលសាស្ត្ររបស់អ្នកបួសចុះហេតុអីបានយើងបង្អាក់ដំណើររបស់អ្នកបួសមិនឲ្យធ្វើនយោបាយពាក្យថានយោបាយមិនអាក្រក់ទេប្រសិនបើយើងយល់ថាពាក្យនយោបាយគ្រាន់តែជាការដឹកនាំឬក៏ជាសិលវិធីក្នុងការនាំគំនិតទស្សនៈឲ្យសម្រេចទៅបានក្រាច់ខ្លែងតែយើងយកទស្សនៈនយោបាយគួបផ្សំជាមួយនឹងចិត្តអាក
ក្រក់របស់យើងទើបនយោបាយคลายទៅជានយោបាយអាក្រក់คลายទៅជានយោបាយទុច្ចរិតឧទាហរណ៍ថានៅតាមវត្តអារាមមិនត្រូវឲ្យមានការធ្វើនយោបាយទេញាតិញោមជាពុទ្ធបរិស័ទទាំងអស់សម្លឹងមើលយើងគិតថាមិនឲ្យគេធ្វើនយោបាយឧទាហរណ៍ដូចនៅក្នុងស្រុកយើងយើងថាប្រសងទូទៅកុំធ្វើនយោបាយគ្រប់វត្តអារាមទាំងអស់កុំធ្វើនយោបាយជាការពិតពាក្យនេះពីរោះស្ដាប់ណាស់ញោមប៉ុន្តែការអនុវត្តជាក់ស្ដែងសួរថាតើតាមគ្រប់វត្តអារាមនៅស្រុកខ្មែរនៃប្រទេសកម្ពុជារបស់យើងពេលបច្ចុប្បន្នភាពគុណម្ចាស់គ្រប់អង្គគណៈម្ចាស់ទៅមានសង្ឃដីកាដោយត្រង់បន្តិចទៅចុះថ្ងៃនេះថាតើគុណម្ចាស់គ្រប់អង្គបន្តអំពីចូលឆ្នាំរួចកឋិនរួចជុំរួចតើលោកម្ចាស់ត្រូវបានគេមរិយអង្គា100,000ឬ200,000ដើម្បីចូលទៅខាងមូលនិធិកកបាតក្រហមឬក៏មូលនិធិគណៈបកប្រជាជនដែរទេលោកម្ចាស់ឆ្លើយឲ្យត្រង់គណៈម្ចាស់ប្រកាសណាស់ជាទូទៅជារួមប្រសិនបើលោកម្ចាស់ចង់បានអីមួយពីអ្នកដឹកនាំពេលដែលលោកម្ចាស់អត់ឲ្យតម្លៃខ្លួនឯងទៅលុនតួគេទៅចង់បានអំណាចបានតំណែងបានបុណ្យស័ក្តិក្នុងនាមយើងជាអ្នកបួសយើងមិនឲ្យតម្លៃខ្លួនឯងយើងបន្ថោកតម្លៃខ្លួនឯងប្រកាសណាស់ថាគេមិនឲ្យតម្លៃយើងជាអ្នកបួសទេដូច្នេះគេនឹងទាញយើងស្ថិតនៅក្នុងតម្លៃមួយដែលមិនថ្លៃថ្នូរយើងក៏ជាមនុស្សថោកជាមួយនឹងគេដែរបន្ទាប់អំពីយើងនិយាយថាយើងមិនបានគ្រប់គ្រងនយោបាយបកខាងណាទេក៏ប៉ុន្តែប្រសិនបើនិយាយម្ដងកាម្ដងណាពេលណាក៏លើកតែសមិទ្ធផល7មករាអ្វីដែលទទួលបានអ្វីដែលអាចធ្វើទៅបានសម្រាប់7មករាគឺផ្ដល់ឲ្យភ្លាមទាំងថវិកាទាំងទំនុកចិត្តទាំងគំនិតរហូតដល់វត្តខ្លះដាក់ក្បាលមីក្រូឆាញម៉ាញបង្ហាញអំពីទស្សនៈគោលនយោបាយរបស់វត្តដែលគ្រប់គ្រង7មករារហូតទៅដល់មានវត្តស្ដេចសង្ឃរាជទៀតនៅក្នុងប្រទេសកម្ពុជាខ្ញុំគណៈអាភិបាលមិននិយាយថាស្ដេចសង្ឃរាជធំធំណាទេមានវត្តមួយចំនួនទៀតមានឋានៈមានតួនាទីធំដុំណាស់ខ្ញុំគណៈអាភិបាលមិននិយាយចំឈ្មោះវត្តទេតែពេលដែលបោះឆ្នោតម្ដងគឺគៀបប្រសង់ឲ្យទៅបោះឆ្នោតរហូតដល់បញ្ចុះបញ្ចូលប្រសង់ឲ្យទៅបោះឆ្នោតឲ្យគណៈបកមួយផ្សេងទៀតដែលយើងហៅថាជាគណៈបកអាយ៉ងរបស់បរទេសមានយួននៅពីខាងក្រៅខ្នងញាតិញោមជាពុទ្ធបរិស័ទទាំងអស់យើងគិតមើលយើងជាមេដឹកនាំគេយើងនិយាយថាវត្តអារាមទាំងអស់កុំឲ្យមានបកប៉ុន្តែទន្ទឹមនឹងយើងមិនឲ្យគេមានបកយើងមិនឲ្យគេស្ថិតនៅក្នុងនយោបាយពាក្យថានយោបាយមិនមែនបកទេយើងកុំឲ្យគេមាននយោបាយប៉ុន្តែយើងជាអ្នកប្រឡូកយ៉ាងស្អុយក៏គ្រប់ជាមួយនឹងស្ថានភាពនយោបាយលុនតួហើយទន្ទឹមនឹងពួកយើងប្រមាណអង្គដែលចេញមកនិយាយអំពីការពិតនេះមិនដែរទៅលុនតួជាមួយនឹងអ្នកធំណាម្នាក់ដើម្បីផលប្រយោជន៍ដើម្បីលៀបសការៈគឺឬក៏ដើម្បីបុណ្យស័ក្តិសម្រាប់ខ្លួនឯងទេគឺដើម្បីជាតិដើម្បីមាតុភូមិរបស់យើងចោះហេតុអីបានពួកគេស្រោចតែគំនិតស្រោចតែទស្សនវិជ្ជាស្រោចតែមនោគមវិជ្ជាអាក្រក់មកលើពួកយើងដោយចោទពួកយើងថាប្រសងចេះប្រសងចោះមិនគោរពវិន័យត្រង់ចំណុចណាមួយដែលលោកម្ចាស់មួយចំនួនមើលឃើញពួកខ្ញុំកណាថាធ្វើខុសពីវិន័យដីការបស់ព្រះសម្មាសម្ពុទ្ធលោកម្ចាស់អាចដេញធម៌បានលោកម្ចាស់អាចនិយាយធម៌បានប្រសិនបើលោកម្ចាស់យល់ថាអ្វីដែលពួកយើងទាំងអស់គ្នាកំពុងតែធ្វើគឺខុសប្រឆាំងពីវិន័យ
ព្រះសម្មាសម្ពុទ្ធតែអ្វីដែលពួកយើងកំពុងតែធ្វើលោកម្ចាស់មើលឲ្យច្បាស់ខ្ញុំកណាក៏ជាខ្មែរលោកម្ចាស់ដតៃដែលកំពុងតែធ្វើកំពុងតែនិយាយនេះក៏ជាខ្មែរដែរមិនមែនដើម្បីផលប្រយោជន៍ខ្លួនឯងទេលោកម្ចាស់គឺដើម្បីផលប្រយោជន៍ខ្មែររួមទូទៅទាំងអស់ដោយលោកម្ចាស់បុតបន្តិញជាដើមពេលខ្លះលោកអត់មានកន្លែងទាំងគង់នៅផងលោកទៅនៅគង់ទៅតាមទីវត្តអារាមដតៃម្ដងវត្តនេះម្ដងវត្តនោះញាតិញោមជាពុទ្ធបរិស័ទទាំងអស់គួរឲ្យសំណោះទេក្នុងនាមជាអ្នកដែលធ្វើកិច្ចការងារដើម្បីប្រទេសជាតិមួយទាំងមូលតែទៅតែរកទីជំរកមិនបានវាអាក្រក់ប៉ុណ្ណាបើសិនជាយើងមិនចេះលន់តួមិនចេះក្រាបមិនចេះឱនមិនចេះលំទោនទៅកាន់មេដឹកនាំធំធំទេយើងពិបាកក្នុងការរកទីជំរកណាស់សម្រាប់ស្រុកខ្មែរច្រើនពោអាត្មាភាពមិនអាចរស់ដោយអោនបានទេអាត្មាជាមនុស្សអាត្មាមិនមែនជាសត្វទេបើសិនជាអស់លោកធ្វើខ្លួនជាសត្វលោកនឹងនៅតែជាសត្វមួយជីវិតតែបើលោកចង់ធ្វើជាមនុស្សលោកក្រោកឈរឡើងទាំងប្រសងទាំងប្រសក់ញាតិញោមពុទ្ធបរិស័ទទាំងអស់យើងក្រោកឈរទាំងអស់គ្នាប្រទេសជាតិមួយនេះមិនអាចពឹងតែខ្ញុំកណាប្រមាណអង្គធ្វើជាគូតមីក្រូតែម្យ៉ាងបានទេតើតើយើងទាំងអស់គ្នាបង្កើតគំនិតឲ្យបង្កើតសម្លេងទាំងអស់គ្នាយើងសាយភាយសម្លេងទាំងអស់គ្នានៅក្នុងប្រទេសប្រជាធិបតេយ្យប្រជាពលរដ្ឋសម្លេងរបស់ប្រជាពលរដ្ឋគឺមានអំណាចនិងមានឥទ្ធិពលសម្រាប់ដាក់ទណ្ឌកម្មទៅលើមេដឹកនាំដែលមិនគោរពតាមឆន្ទៈរបស់យើងហើយយើងអាចស្វែងរកការពិតបានក៏តាមរយៈសម្លេងរបស់ប្រជាពលរដ្ឋផងដែរញាតិញោមជាពុទ្ធបរិស័ទទាំងអស់បើសិនជាប្រទេសប្រជាធិបតេយ្យយើងមិនប្រើសិទ្ធិរបស់យើងដែលមាននៅក្នុងដៃរបស់យើងទៅសំពងមេដឹកនាំទេយើងបែរជាយកជង្គង់របស់យើងទៅលុកហើយលើកសេរីភាពរបស់យើងទូលឲ្យមេដឹកនាំមិនថាមេដឹកនាំទេសូម្បីតែអាត្មាប្រសិនបើឃើញទស្សនភាពញោមធ្វើទៅបែបនោះអាត្មាក៏ជន់ញោមដែរអាខ្ញុំកណាក៏ជន់លោកម្ចាស់គ្រប់អង្គដែរដោយសារអីដោយសារលោកម្ចាស់មិនចេះប្រើសិទ្ធិខ្លួនឯងបែរជាលើកសិទ្ធិទាំងអស់នោះទៅឲ្យគេប្រើជំនួសយើងមិនមែនជាមនុស្សឆ្លាតទេដូច្នេះនៅក្នុងនាមជាប្រជាពលរដ្ឋខ្មែរនៅក្នុងនាមជាអ្នកដែលមានពពាក់បរោះកសាងអង្គរដ៏អស្ចារ្យយើងក្រោកឈរឡើងទាំងអស់គ្នាយើងកុំសង្ងំនៅក្នុងមនោគមវិជ្ជាដែលគេសាបព្រោះពីមួយថ្ងៃទៅមួយថ្ងៃដើម្បីសម្លាប់ប្រលឹងមនសិការជាតិហើយសូមផ្ដាំទៅទៀតថាចំពោះបកគលដែលកំពុងតែគ្រប់គ្រងឬក៏គេអាចនិយាយបានម្យ៉ាងទៀតថាបកគលដែលកំពុងតែស៊ីពេតាមរយៈគណៈបកប្រជាជនកម្ពុជាដែលរំលាយគណៈបកដតីផ្សេងទៀតហើយរំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាប្រើគ្រប់រូបភាពប្លន់ដីបំផ្លាញសិទ្ធិធ្វើបាបព្រះអ្នកដែលកំពុងតែស៊ីពេឬក៏អ្នកដែលត្រៀមខ្លួននឹងទៅចូលរួមញ៉ាំពេឬក៏ស៊ីពេជាមួយនឹងជនពុករលួយជនអាក្រក់ទាំងអស់នោះនឹងអ្នកដែលបង្កើតពេឬក៏ពួកអាបថ្មប់ដែលបង្កើតពេឲ្យពួកអ្នកទាំងអស់នោះស៊ីទាំងអស់នោះគឺសូមផ្ដាំទៅអ្នកក្រលគ្នាថាបើសិនជាអ្នកនៅមានមនសិការបេះដូងជាជនជាតិខ្មែរសូមអ្នកសម្លឹងមើលឃើញថាខ្លួនឯងជាខ្មែរគួរយកមនសិការជាតិគួរយកបេះដូងជាខ្មែរស្រឡាញ់ជាតិខ្មែរមកដាក់នៅក្នុងខ្លួនទឹកភ្នែករបស់បងប្អូនខ្មែរយើងស្រក់ឆ្អែតហើយហើយឆ្អែតហើយស្លាប់គ្រប់គ្រាន់ឆ្អែតហើយមិនគួរណាឡើយយើងបែរជាពេលបច្ចុប្បន្នភាពយើង
ប្រើរូបភាពទៅធ្វើបាបប្រជាពលរដ្ឋខ្លួនឯងតទៅទៀតដូច្នេះទេដូច្នេះសរុបសេចក្តីមកវិញអ្នកដែលមានសមត្ថភាពស្វែងរកការពិតបានជូនដល់ជនដែលស្លាប់ទៅជូនដល់ភាពស្អាតស្អំរបស់ប្រទេសជាតិផងយើងទៅវិញបានថានរណាជាគិតកោពិតប្រកបគឺផ្ដើមចេញពីខ្លួនឯងអ្នកដែលអាចរកការពិតបានគឺខ្លួនយើងខ្លួនយើងបង្កើតការពិតឲ្យខ្លួនយើងដកភាពភ័យខ្លាចចេញបញ្ចូលភាពក្លាហានចូលឡើងមកវិញយើងបណ្ដោះភាពមនសិការជាតិដកភាពអត្តានិយមចេញពីប្រអប់បេះដូងរបស់យើងចេញញាតិញោមជាពុទ្ធបរិស័ទទាំងអស់បកូនាមចាស់គ្រប់អង្គអវ័យអវ័យទាំងអស់ពេលនេះយើងអាចថាស្ទើរនឹងយឺតពេលប៉ុន្តែមិនមែនជាការយឺតពេលទេគឺជាពេលវេលាមួយដែលយើងត្រូវតែត្រសងចាប់ដៃគ្នាដើម្បីដើររកការពិតមួយសម្រាប់ឧត្តមភាពជាតិហើយយើងត្រូវតែព្យាយាមកំទេចមនោគមវិជ្ជាដែលព្យាយាមឈ្លានពានទឹកដីនៃប្រទេសកម្ពុជារបស់យើងពីមួយជំនាន់ទៅមួយជំនាន់គ្រប់រូបភាពទាំងអស់ពេលបច្ចុប្បន្នភាពញាតិញោមជាពុទ្ធបរិស័ទទាំងអស់ឃើញស្រេចប្រទេសជិតខាងដូចជាប្រទេសយួននៃជិតយើងជាដើមឆ្លៀតចូលមកពីមួយថ្ងៃទៅមួយថ្ងៃបង្កើតមនោគមវិជ្ជាដាក់ប្រទេសយើងរហូតដល់ដូចលោកម្ចាស់មានសង្ឃដីកាអញ្ចឹងវាអាក្រក់ជាងនឹងទៅទៀតជនជាតិខ្លួនឯងលក់អត់ដំកតិខ្លួនឯងបង្កើនគណិតមហិច្ឆតាលុបលុនអាត្មាដូចលុបលុយតិចតួចរហូតទៅដល់ហ៊ានលោកអត្តសញ្ញាណជាតិដែលនោះហើយដែលគេហៅថាជនក្បត់ជាតិឬក៏ជនដែលបំផ្លាញជាតិយ៉ាងពិតប្រាកដនៅក្នុងព្រះពុទ្ធសាសនាញាតិញោមជាពុទ្ធបរិស័ទទាំងអស់ប្រទេសជាតិលោកប្រៀបបានដូចជាមាតាកាលណាដែលមាតារបស់យើងប្រទេសជាតិទឹកដីរបស់យើងយើងមិនបានគិតគូរហើយរហូតទៅដល់យើងលួចរត់លឿងរួចពុនរត់យើងពុករលួយនៅក្នុងរត់យើងប្លន់រះយើងលួចទឹកដីរះយើងធ្វើបាបរះឲ្យទឹកភ្នែករាល់ថ្ងៃអ្នកដែលជឿជំនឿលើពុទ្ធសាសនាអ្នកដែលមានគោលការណ៍ពុទ្ធសាសនាចាំទៅចោះឋានអ្នកនឹងធ្លាក់ទៅអបាយភូមិជាដាច់ខាតអ្នកនឹងធ្លាក់ទៅនរកជាដាច់ខាតបើសិនជាអ្នកមិនដកខ្លួនថយក្រោយហើយបំពេញសេចក្តីល្អធ្វើសេចក្តីល្អសម្រាប់ប្រទេសជាតិនេះមួយនោះទេគុណាម្ចាស់សូមអរគុណប៉ុណ្ណឹងហើយការងារបន្តទៅទៀតពេលដែលយើងចាប់ផ្ដើមមានចំណេះដឹងយើងចាប់ផ្ដើមយល់អំពីបញ្ហាប្រទេសជាតិយើងអាចប្រើតុលាការតុលាការក៏ជាផ្នែកមួយដើម្បីស្វែងរកនៅការពិតសម្រាប់ប្រទេសជាតិផងយើងដែរប៉ុន្តែមិនមែនជាតុលាការអាយ៉ងឬក៏តុលាការតេឡេរបស់អ្នកមានអំណាចនោះទេទី3ពេលដែលយើងស្វែងរកការពិតសម្រាប់តុលាការនៅក្នុងស្រុកមិនបានយើងអាចខ្ចីតុលាការអន្តរជាតិដើម្បីស្វែងរកការពិតដូចជាស្ថាប័ន3នេះកើតឡើងចេញពីដំបូងបំផុតគឺខ្លួនឯងជាសំខាន់ទើបយើងអាចស្វែងរកការពិតសម្រាប់មាតុភូមិសម្រាប់ប្រទេសជាតិរបស់យើងបានហើយយើងនៅមិនមានការមានភាពឈឺចាប់ជារៀងរាល់ថ្ងៃញោមស្នាប់កំភ្លើងនៅក្រុងបស័យអនុអាត្មាឃើញច្បាស់ណាស់ចងស្លាប់ផ្សេងជនជាតិខ្លួនឯងហើយវាយនឹងស្នាប់កំភ្លើងសួរថាអ្នកវាយនរណាជនជាតិខ្មែរគ្នាឯងវាយជនជាតិខ្មែរគ្នាឯងសួរថាមានខុសអីទោសអីអ្នកមានអំណាចទៅយកដីគាត់បៃគាត់ហើយជន់គាត់ទៀតមើលតែគាត់ជាសត្វឯណាទៅយុត្តិធម៌ឯណាទៅសេរីភាព
អណាទៅឧត្តមភាពសម្រាប់ជីវិតអណាទៅសិទ្ធិសេរីភាពសិទ្ធិរស់រានមានជីវិតរបស់ប្រជាពលរដ្ឋខ្មែរដូច្នេះបើសិនជាយើងខ្ញុំកណាអាត្មាភាពបញ្ជាក់ឲ្យបញ្ជាក់ទៀតថាបើសិនជាយើងចង់ធ្វើជាសត្វកុំភ័យខ្លាចថាគេមិនឲ្យតម្លៃយើងជាសត្វតែបើយើងចង់ធ្វើជាមនុស្សយើងក្រោកឈរឡើងធ្វើជាមនុស្សបើយើងអោនថ្ងៃនេះថ្ងៃស្អែកយើងនឹងអោនទៀតជាងនេះបើសិនជាថ្ងៃស្អែកយើងអោនទៀតថ្ងៃខាងស្អែកយើងនឹងអោនដល់បាតជើងរបស់គេកណាម្ចាស់សូមអរប្រគុណច្រើននិងសូមទូកការអភ័យអរប្រគុណដែលគុណសុធីរោថាវសុធីចំពោះការចូលរួមបកស្រាយកម្មវិធីផ្សាយរបស់ខ្ញុំកណាអាត្មាភាពទាំងពីរព្រះអង្គជាង1ម៉ោងនេះសន្និមត់ដល់ពេលវេលាមុនបញ្ចប់ប៉ុនមុននឹងបញ្ចប់កម្មវិធីផ្សាយសម្រាប់រាត្រីនេះខ្ញុំកណាអាត្មាសូមផ្ដាំផ្ញើដល់ញាតិញោមជនរួមជាតិខ្មែរនៅឯនីសមុទ្រជាពិសេសអ្នកប្រជាធិបតេយ្យយើងត្រូវចូលរួមជាមួយគ្នាបង្កើតអធិការដ្ឋានដើម្បីបានឱកាសធ្វើការផ្សព្វផ្សាយប្រមូលជនរួមជាតិបណ្ដុះមនសិការនិងបង្កើនពុទ្ធិនៃការយល់ដឹងអំពីបញ្ហាជាតិឲ្យបានច្រើនមកដល់ម៉ោងនេះនៅស្ទើរតែទូទាំងពិភពលោកប្រទេសដែលមានវត្តពុទ្ធសាសនាខ្មែរយើងឃើញថាបានខំប្រឹងប្រែងចំណាយថវិកាយ៉ាងតិចក៏2-3លានដែរក្នុងរយៈពេល30ឆ្នាំកន្លងមកនេះក៏ប៉ុន្តែចំនួននៃការចូលរួមជជែកពីបញ្ហាជាតិនិងលះបង់យកធនធានចេញពីវត្តអារាមដើម្បីកសាងជាតិយើងអត់ឃើញទេក៏ប៉ុន្តែយើងមើលឃើញនៅក្រមសេនាធិការក្រសួងធម្មការនិងសាសនានៅក្នុងព្រះរាជាណាចក្រកម្ពុជាស្ថាប័នសង្ឃនាយកដែលជាស្ថាប័នកំពូលរបស់មីដឹកនាំសាសនាបានប្រឹងចាត់ចែងប្រគល់សិទ្ធិអំណាចឲ្យក្រសួងធម្មការនិងសាសនាធ្វើការប្រមូលលុយចេញពីវត្តអារាមរៀងរាល់ខែត្រូវបង់100,000ចូលទៅមូលនិធិរបស់ក្រសួងធម្មការដើម្បីបង់ថ្លៃទូរទស្សន៍ពូជហ៊ុនសែនគឺនេតិឆ្វេងយល់ពុទ្ធសាសនានិងសង្គមត្រូវយកលុយពីវត្តអារាមហើយបើយើងគុណមើលក្នុងមក3000វត្តទូទាំងព្រះរាជាណាចក្រកម្ពុជាគុណនឹង100,000ទៅចំនួននៃការយកលុយពីវត្តអារាមទៅធ្វើនយោបាយជាមួយពួកជនផ្ដាច់ការវាមានទំហំលុយធំប៉ុណ្ណាហើយវត្តអារាមមួយមួយចេញពិនឈុតនឹងទស្សនវិជ្ជាថាប្រសងមិនគូនិយាយនយោបាយប៉ុន្តែប្រសងបានចូលរួមវិភាកទានលុយធ្វើនយោបាយចេញពីវត្តរឹបមិនអស់កិច្ចការនេះខ្ញុំកណារអាត្មានៅក្នុងសមរភូមិពុទ្ធសាសនាគឺនៅក្នុងរចនាសម្ព័ន្ធនៃការដឹកនាំពុទ្ធសាសនាខ្ញុំកណារអាត្មាភាពធ្លាប់មានអតីតជាធម្មធោនៅក្នុងក្រុងស៊ីមរៀបដូច្នេះខ្ញុំកណារអាត្មាបានដឹងថាលំហនៃការប្រមូលថវិកាជាប្រចាំប្រមូលចេញពីវត្តយកទៅតាមរយៈការិយាល័យធម្មការស្រុកបញ្ជូនទៅមន្ទីរធម្មការខេត្តបញ្ជូនទៅក្រសួងធម្មការថ្នាក់ជាតិហើយថវិកាទាំងអស់នោះគឺគេយកទៅគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាទាំងអស់នេះបើយើងទាំងអស់គ្នានៅក្នុងប្រទេសប្រជាធិបតេយ្យនៅផ្លោះធ្លួយបណ្ដេតបណ្ដោយមិនធ្វើការសិក្សាឲ្យស៊ីជម្រៅពីវិស័យធម៌ការនឹងសាសនាទេយើងនឹងបាត់បង់លានឋានមួយដ៏សំខាន់គឺប្រសងនៅក្រៅប្រទេសដាក់ខ្លួនបណ្ដើរគណៈបកប្រជាជនកម្ពុជាមកដល់ម៉ោងនេះរៀបចេញពីចរចា Florida ចរចាមានប្រសង2អង្គចូលរួមជាមួយគណៈបកប្រជាជន Florida មានប្រសង3អង្គរដ្ឋ Massachusetts មានប្រសងចូលរួម6អង្គមកដល់ម៉ោងនេះព្រះអង្គមួយអង្គដែលទៅនឹងមកដល់ថ្មីនេះក៏បានព្រះអង្គផុនសុផុនជាចៅតការវឺតលីននៅក្នុងរដ្ឋ Massachusetts ទើបទទួលបានគោរមងារជាព្រះរាជគណៈកាលពីថ្ងៃទី22មករាឆ្នាំ2019ទៅថ្មីថ្មីកន្លងនេះដូច្នេះរបៀបនៃការពេញជ្រាបនិន្នាការនយោបាយចូលក្នុងវត្តអារាមគេបានធ្វើឲ្យបានផលទៀតដោយលែកចំពោះញាតិញោមអ្នកស្នេហាជាតិនៅប្រងើយកន្តើយដើរយ៉ាងឆ្ងាយពីវិស័យធម៌ការសាសនា
តាមរយៈការផ្សាយនេះសូមអំពាវនាវសារជាថ្មីឲ្យញាតិញោមនៅក្នុងសហរដ្ឋអាមេរិកមេត្តាចូលរួមគាំទ្រទំនុកបម្រុងដល់ការដំណើរការកសាងអធិការដ្ឋានដើម្បីបានការពារជាតិកសាងវត្តការពារជាតិនិងជាស្រីបុនដែលមានសមាជិករបស់ខ្ញុំកណាថ្មាពីប៉ារីសពីអូស្ត្រាលីនិងសហរដ្ឋអាមេរិករៀបចំធ្វើនៅរដ្ឋញូវយ៉កជាតិនិងអង្គការសហជីវជាតិដែលនឹងចាប់ផ្ដើមដំណើរការនៅខែមិថុនាខាងមុខនេះនេះជាពើដែលមានជួនដំណឹងដល់ញាតិញោមដែលបានចូលរួមមួយលឺមកហើយញាតិញោមខ្លះបានចូលរួមមកហើយយើងនឹងបន្តធ្វើកិច្ចការនេះក្រោយខែមិថុនាឆ្នាំ2019សង្ឃឹមថាអធិការដ្ឋានថ្មីបានជាទីតាំងដើម្បីអប់រំបណ្ដុះពុទ្ធិជាតិនិយមចម្រើនពរអញ្ចឹងការចូលរួមផ្សាយនៅក្នុងពីនេះយើងមិនទាន់បានបកស្រាយលំអិតអំពីថាតើអ្នកណាមានសិទ្ធិនិងមានលទ្ធភាពអាចចាត់វិធានការទៅលើមីអង្គការឃាតករប្រឡាយពូជសាសន៍ខ្មែរយើងបន្តស្វែងរកមីអង្គការតើនរណាជាមីអង្គការដែលសម្លាប់ខ្មែរតចំនួនតើមីអង្គការពូននៅទីណាពលរដ្ឋខ្មែរត្រូវការឃើញមុខមីអង្គការប្រធានបទនេះនឹងធ្វើការចូលរួមបកស្រាយនៅថ្ងៃស្អែកជាមួយនឹងប្រដេកប្រគុណអុកស៊ីថានិមន្តមកពីសហរដ្ឋអាមេរិកហើយមកពីប្រទេសបារាំងដែលព្រះអង្គនឹងចូលរួមធ្វើការបកស្រាយជាមួយហើយនៅក្នុងប្រទេសបារាំងយើងបានប្រសងច្រើនអង្គចូលរួមរៀបពីប្រដេកប្រគុណរស់ប៊ុនថនប្រដេកប្រគុណជាពុទ្ធីប្រដេកប្រគុណសុធីប្រដេកប្រគុណខឹមប៊ុនណាប្រដេកប្រគុណអុកស៊ីថាយ៉ាងហោចជាមីគុណិតបានចំនួន5អង្គមកពីប្រទេសបារាំងជាការចាប់ផ្ដើមហើយជំរុញឲ្យប្រសងនៅប្រទេសដទៃទៀតចូលរួមបកស្រាយបន្តប៉ុន្តែសម្រាប់នៅសហរដ្ឋអាមេរិកនេះបើសិនជាហៅជជែកពីបញ្ហាជាតិគឺគេរត់ពូនដូច្នេះហើយបានញាតញោមអ្នកប្រគិនបាយនៅក្នុងបាតមានអំណាចធំណាស់ញោមអ្នកដកស្រោមសម្បត្តិដាក់ក្នុងថង់យាមមានឥទ្ធិពលធំណាស់មុននឹងទន្លាក់ស្រោមសម្បត្តិចូលក្នុងថង់យាមញោមត្រូវនិយាយថាប្រដេកប្រគុណមើលជាតិរបស់ព្រះអង្គផងក្បែររលាយហើយសូមប្រដេកប្រគុណបើប្រដេកប្រគុណមិនហ៊ានទៅចូលរួមតវ៉ាបាតកម្មក៏ទីសនាបញ្យលរឿងជាតិខ្លះផងបើសិនជាញាតញោមមិនដាក់សម្ពីតប្រសងនឹងមិនវិភាកទានទេហើយខ្ញុំកណ្ដាអាត្មាបានដើរបោះបួលរហូតគេលែងចង់ស្វាគមន៍ដូច្នេះជំរឿសមានតែមួយគឺនិយាយតាមបណ្ដាញសង្គមឲ្យខ្ញុំដាក់សម្ពាធគ្មានជំរឿសទេអេរិយាប័តប្រសងដែលគង់នៅនឹងអាមេរិកនេះមិនខុសគ្នាពីអេរិយាប័តហ៊ុនសែនទេហ៊ុនសែនបើគេអុយចោលចោលដើម្បីរសារផលប្រយោជន៍ជាតិមិនខ្វល់តែបើគេដាក់សម្ពាធហ៊ុនសែនចុះញោមដូច្នេះសម្ពាធមកលើប្រសងមានតែប្រອບសម្បត្តិទន្លាក់ចូលក្នុងបាតនិងទន្លាក់ចូលក្នុងថងយាមទេដែលជាអំណាចនិងសម្ពីតបាធំបើអ្នកទន្លាក់ប្រອບសម្បត្តិកុំភ្លេចប្រាប់ជាតិហិនហោចហើយប្រគុណម្ចាស់ពិចារណាផងប្រសងអាចនឹងងាកមកធ្វើការចូលរួមបានពេញលេងទេផងសូមអរគុណសាជាថ្មីនិងអរប្រគុណចំពោះការចូលរួមរបស់ប្តីគុណសុធីហើយនិងអ្នកគ្រប់គ្រងញាតិញោមដែលអញ្ជើញចូលរួមគ្រប់គ្រងក្នុងរាត្រីនេះខ្ញុំកណ្ដាអាត្មាទាំងពីរព្រះអង្គសូមនមស្ការលៀនជំរឿនពលលៀន